ចឹងបងអាចចាប់ផ្ដើមសាច់រឿងបានការពេលដែលខ្ញុំចិត្តដាច់ខ្យល់ស្លាប់ហ្នឹងខ្ញុំចង់ប្រាប់ថាពេលហ្នឹងគឺខ្ញុំកើតមេរោគអេដហើយពេលដែលខ្ញុំកើតហ្នឹងគឺខ្ញុំឆ្លងពីប្តីខ្ញុំអតីតជាតិបបងចាបងហើយជាតិមុនហ្នឹងខ្ញុំមានកូនមួយចាហើយកូនពេលដែលខ្ញុំស្លាប់ហ្នឹងគឺកូនខ្ញុំមានអាយុ6 7ឆ្នាំវិញហើយពេលដែលខ្ញុំរៀបចំស្លាប់លក្ខណៈហាច់ចិត្តដាច់ខ្យល់ស្លាប់ហ្នឹងគឺខ្ញុំឃើញម៉ាក់ប៉ាខ្ញុំបច្ចុប្បន្នហ្នឹងគឺនៅគៀនខ្ញុំហើយខ្ញុំអត់ទាន់ឈឺហ្នឹងខ្ញុំតែងតែជួយម៉ាក់ប៉ាខ្ញុំអីចឹងណាតែងតែមានអីចេះតែឲ្យគាត់អីចឹងជាតិមុនគឺខ្ញុំចិត្តល្អហើយពេលដែលខ្ញុំចិត្តស្លាប់ហ្នឹងខ្ញុំក៏ហៅគាត់មកចិត្តហៅថាចេះបើថាមីងមិនមកទៅគឺមីងនឹងសុំក្មួយឯងនៅជាមួយក្មួយឯងឲ្យនៅអត់ហើយម៉ាក់ខ្ញុំក៏ប្រាប់ថាឲ្យនៅហើយពេលហ្នឹងខ្ញុំក៏រៀបចំដាច់របៀបថាដូចមនុស្សខ្យល់កទៅហ្មងហើយពេលដែលខ្ញុំចិត្តស្លាប់ហ្នឹងខ្ញុំឃើញមានបរិប2នាក់វារឿងលក្ខណៈថាធំហ្មងណាម្នាក់មួយកាន់ដបងហើយម្នាក់មួយកាន់ច្បាក់រូបផិនភាកមុខមាត់អីគឺដូចអសុរៈចឹងដូចយៈចឹងបងហើយពេលដែលខ្ញុំស្លាប់ចិត្តដាច់ខ្យល់ស្លាប់ហ្នឹងគឺគាត់អត់មានប៉ះរូបរាងកាយខ្ញុំទេប៉ុន្តែខ្ញុំគឺចាញ់ពីរូបរាងកាយខ្ញុំមិនដែលទៅហ្មងហើយគាត់និយាយបាន12 3ម៉ាត់ទេថាឲ្យដើរមកតាមគាត់តែគាត់អត់មានប៉ះរាងកាយយើងឬមួយក៏វាយយើងអីអត់ទេពេលដែលខ្ញុំដើរទៅជាមួយគាត់ហ្នឹងគឺជុំវិញខ្លួនខ្ញុំគឺភ្លឺ2 ម៉ែត្រ 4 ជ្រុងហើយពេលដែលខ្ញុំដើរទៅជាមួយគាត់ហ្នឹងមានអារម្មណ៍ថាគឺដើរយូរតែលក្ខណៈថាអត់មានអារម្មណ៍ថាហត់ទេម្លងពេលហ្នឹងគឺមានតាម្នាក់គាត់កាន់ចង្គៀងមកហើយផិនភាករបស់គាត់ហ្នឹងពាក់ក្បិនបងកម្មាតែពណ៌សរបៀបដូចតាបក់ចឹងហើយគាត់សក់សគាត់កាន់ចង្គៀងមកគាត់ហៅខ្ញុំថាចៅមកតាមតាហើយមនុស្សប្រុស2នាក់ហ្នឹងមុននឹងគាត់ឲ្យខ្ញុំទៅហ្នឹងគឺគាត់ប្រាប់ខ្ញុំថាទៅចាប់ជាតិក្រោយជាលើកចុងក្រោយហើយខំប្រឹងធ្វើបុណ្យឲ្យបានច្រើនពេលដែលខ្ញុំទៅហ្នឹងតាគាត់ប្រាប់ថាឲ្យកាន់ជាយកម្មាគាត់ឲ្យជាប់អត់ឲ្យប្រឡែងតែម្លងពេលដែលគាត់ខ្ញុំទៅមួយគាត់អីចឹងណាខ្ញុំក៏កាន់ជាយកម្មាគាត់ហើយពេលដែលខ្ញុំដើរទៅហ្នឹងរបៀបថាអត់មានអារម្មណ៍ថាដើរទេដូចហោះតាមក្រោយគាត់ចឹងប៉ុន្តែតាគាត់លក្ខណៈជើងគាត់ដើរប៉ុន្តែកែងជើងគឺអត់ដល់ដីទេដូចដើរចុងជើងផើយចឹងណាហើយពេលហ្នឹងខ្ញុំអត់ដឹងថាម្លងពេលហ្នឹងគឺត្រូវខ្ញុំត្រូវមានកម្មអីទេពេលហ្នឹងខ្ញុំក៏ឮសលេងគេហៅហើយតាគាត់ប្រាប់ឲ្យថាពេលដែលដើរទៅជាមួយគាត់ហ្នឹងពេលគេហៅអីឬមួយក៏ស្រែកអីគឺកុំចាប់អារម្មណ៍អ្វីទាំងអស់ចាំតែដើរទៅជាមួយតាទៅមុខមកហើយខ្ញុំក៏របៀបថាពេលហ្នឹងរៀងភ្លេចគេហៅឈ្មោះខ្ញុំកច្រឹបហៅឈ្មោះខ្ញុំព្រោះឯជាតិមកខ្ញុំឈ្មោះកច្រឹបដល់ពេលហៅទៅខ្ញុំក៏ច្រឡំប្រឡែងកម្មាហ្នឹងឆ្លើយមួយគេពេលដែលប្រឡែងកម្មាភ្លាមឆ្លើយមួយគេភ្លាមគឺជុំវិញខ្លួនខ្ញុំគឺងឹតឆឹងហើយស្លឹងមើលកន្លែងណាក៏ឃើញដើមឈើធំដែរដូចនៅក្នុងព្រៃជ្រៅចឹងហើយគេលក្ខណៈខាងគេនោះគឺមានមៀតធំគេវាយគេធ្វើបាបខ្ញុំហើយគេខ្វាចនិយាយទៅគេធ្វើបាបយកហ្មងហើយគេប្រទៀងបន្ទងចឹងចាទាញបន្ទងថាឲ្យទៅនៅជាមួយគេធ្វើបរិវារគេចឹងណាពេលហ្នឹងខ្ញុំស្រែកហៅតាជួយចៅផងហើយពេលដែលខ្ញុំស្រែកហៅគាត់ហើយគឺតាគាត់ថាប្រឡែងចៅអញចឹងបានពួកគាត់គឺលេងខ្ញុំអត់ធ្វើបាបខ្ញុំហើយតាគាត់ប្រាប់ថាការជាយកម្មាតាជាប់ប្រាប់ម្ដងហើយម្ដងទៀតតាប្រឡែងលើកហ្នឹងគឺអត់មានតាជួយបានទៀតទេគាត់និយាយចឹងហើយពេលហ្នឹងខ្ញុំក៏ដើរតាមគាត់ទៀតណាគេហៅអីគឺខ្ញុំអត់ចាប់អារម្មណ៍ទេខ្ញុំដឹងថាកាន់ជាយកម្មាគាត់ដល់ពេលដល់កន្លែងមួយលក្ខណៈថាកន្លែងហ្នឹងវារៀងភ្លឺខ្លាំងណាតែមិនមែនភ្លឺសស្វាទេគឺដូចចង្គៀងចឹងប៉ុន្តែរៀងភ្លឹមប៉ុន្តែជុំវិញខ្លួនគឺភ្លឺខ្លាំងហើយគាត់ប្រាប់ថាចេះពេលដែលទៅចាប់ជាតិហ្នឹងណាព្រោះអ្នកណាដែលយើងពីមុនយើងធ្លាប់ជួយគេពេលហ្នឹងខ្ញុំអត់មាននឹកឃើញណាគេទេនិយាយទៅមនុស្ស3នាក់ដែលខ្ញុំនឹកឃើញដែលខ្ញុំធ្លាប់ជួយគេទី1បងប្អូនជីដូនមួយខ្ញុំទៅសុំគេទៅគេថាគេអត់ព្រមយកកូនទេគេអត់តន់យកកូនគេអត់តន់ធូធីអីចឹងទី2មិត្តភ័ក្តិពេលដែលខ្ញុំទៅសុំគេទៅគេថាគេកូនច្រើនណាគេអត់យកទៀតទេគេអត់ឲ្យនៅទេដល់ពេលទី3មិននឹកឃើញដល់ម៉ាក់ខ្ញុំបច្ចុប្បន្នហ្នឹងណាខ្ញុំក៏ទៅសុំគាត់ពេលហ្នឹងខ្ញុំទៅសុំគាត់ថាសន្យាមួយគាត់ថាបើខ្ញុំបានទៅនៅជាមួយគាត់ខ្ញុំអត់ឲ្យម៉ាក់ខ្ញុំពិបាកទេពេលហ្នឹងម៉ាក់ខ្ញុំថាអត់អីទេឲ្យតែមីងឯងមិននៅខ្ញុំបានឲ្យតែមីងឯងមិននៅមួយខ្ញុំទេពេលហ្នឹងក៏លក្ខណៈហាគ្រាន់តែម៉ាក់ខ្ញុំនិយាយពេលហ្នឹងគឺខ្ញុំអត់ដឹងអីទាំងអស់
គឺស្ងាត់ហ្មងហើយពេលដែលខ្ញុំចាប់កណ្ដាតមួយម៉ាក់ខ្ញុំអាយុប្រហែលជា5ឆ្នាំ76ឆ្នាំខ្ញុំលងទឹកពីងដោយសារម្ដាយដើមយកកុំបានគុណបុនតាជួយទេតាខាងម៉ាក់ហើយចង់ប្រាប់ថាផិនភៀកពីងណាទៀបទេប៉ុណ្្នេះទេហើយខ្ញុំលងទឹកពីងទូចទេពីងហ្នឹងគេសម្រាប់ដាក់ប្រហុកតែពេលហ្នឹងអស់ប្រហុកហើយក៏ម៉ាក់គាត់យកទៅដាក់នៅយ៉ាផ្ទះអីចឹងគ្រាន់ទុកលាងជើងឡើងផ្ទះអីចឹងណាខ្ញុំលងពីងទឹកពីងហ្នឹងហើយពេលដែលខ្ញុំលងទឹកពីងហ្នឹងគឺខ្ញុំអត់ដឹងខ្លួនរយៈពេល1ថ្ងៃពេញអត់មាននឹងហើមហ្មងដូចផ្លឹកចឹងប៉ុន្តែខ្លួនគឺនៅក្តៅធម្មតាហើយពេលដែលខ្ញុំផ្លឹកហ្នឹងខ្ញុំអត់ដឹងថាខ្ញុំផ្លឹកទៅណាទៅណីទេគឺខ្ញុំអត់ដឹងទេខ្ញុំចាំទេខ្ញុំដឹងរឿងមកក្រោយហ្នឹងគឺម៉ាក់ខ្ញុំគាត់និយាយប្រាប់ថាខ្ញុំម្ដាយដើមចង់យកហើយពេលដែលខ្ញុំកើតមកខ្ញុំមានសំណុំសវ៉ាពាក់ឈៀងហើយមានអាស្រមពោះកើតមកគឺស្រោបក្បាលខ្ញុំយកហ្មងហើយពេលហ្នឹងម៉ាក់ខ្ញុំតាខ្ញុំថាឲ្យទៅស្រួលបួពេលដែលខ្ញុំផ្លឹកហ្នឹងណាពេលខ្ញុំដឹងខ្លួនណាខ្ញុំឃ្លានខ្លាំងរបៀបថាបាយមួយឆ្នាំគឺខ្ញុំអាចហូបម្នាក់ឯងអស់ហើយពេលហ្នឹងម៉ាក់ខ្ញុំតាខ្ញុំសួរថាអាផ្សិតដែលខ្ញុំពាក់ឈៀងហ្នឹងណាកើតមកហ្នឹងណាសួរនៅណាគាត់សួរម៉ាក់ខ្ញុំថាយកទុកលើហឹងពេលដែលម៉ាក់ខ្ញុំទៅរកមើលគឺរកអត់ឃើញទេការចំនួនហ្នឹងគឺមានផ្ទះខ្ទមហើយអត់មានថាដូចផ្ទះថ្មវាសបោកដោសបោអីចឹងណាប្រហែលជាកដោពណ៌អីចឹងហើយពេលហើយម៉ាក់ខ្ញុំរត់ឃើញចឹងអត់ដឹងធ្វើមិនទេគ្រាន់តែតាគាត់ថាតាមដំណើរទៅតែដឹងថាឲ្យគ្រូមើលអីចឹងគេថាម្ដាយដើមចង់យកហើយអត់ដឹងថាម្ដាយដើមខ្ញុំណាគេគឺខ្ញុំអត់ដឹងទេដឹងតែពេលហ្នឹងណាគឺខ្ញុំចាប់ផ្ដើមគឺមើលឃើញមនុស្សយកមកហើយម្លងពេលដែលខ្ញុំដឹងថាខ្ញុំមើលឃើញមនុស្សហ្នឹងគឺខ្ញុំអាយុ9ឆ្នាំ8ឆ្នាំហីពេលមើលឃើញដំបងខ្ញុំអត់ដឹងថានឹងជាស្អីទេពេលដែលខ្ញុំចាប់ផ្ដើមដឹងហ្នឹងគឺតាខ្ញុំប្រាប់គាត់ប្រាប់ថាអ្នកណាដែលគេហៅមករបៀបថាសលេងនិយាយមកអត់ដូចជាមនុស្សយើងណាហៅទៅណាកុំទៅឲ្យសោះហើយខ្ញុំពេលខ្លះខ្ញុំផ្លាត់ម្ដងដែររបៀបថាចិត្តគេយកបានណាប៉ុន្តែគុណបុណ្យជួយយកលក្ខណៈថាអាចទាញយើងមកវិញបានពេលដែលខ្ញុំជួបមនុស្សហ្នឹងជួបម្ដងស្រោចទឹកម្ដងមិនចឹងភ័យហ៎បងភ័យខ្លាំងរបៀបថាគឺវាអត់ល្អទេវាមកបែបមិនដែរមករូបរាងវាអាក្រក់ខ្លាំងបើចាំបានន័យថាមនុស្សដែលបងអញជួបលើកដំបូងហ្មងនៅពេលដែលបងអញបានទទួលឥទ្ធិពលមួយដែលអាចមើលឃើញមនុស្សហ្នឹងជាមកជារូបរាងបែបណាលើកទី1របស់ខ្ញុំគឺខ្មោចពស់ធំការខ្ញុំធ្លាប់និយាយនៅក្នុងកម្មវិធីខ្មោចវិញពិតឬការពិតមានខ្មោចដែរគឺខ្មោចនៅដើមពុទ្ធាពេលហ្នឹងតែបេះពុទ្ធាម្នាក់ឯងខ្ទង់9ឆ្នាំហ្នឹងទេបងពេលហ្នឹងខ្ញុំវល់គេគឺគេអត់ទៅទេទៅម្នាក់ឯងទៅគឺគេពេលកូនខ្ញុំអត់ដឹងថានៅដុំហ្នឹងមានអ្នកមានកូនអីមកដើមដុំហ្នឹងព្រោះឯងដុំហ្នឹងសិតតែដើមថ្នោតដើមចខលឡើងពាត់ជុំវិញដីហើយដើមពុទ្ធាគឺនៅកណ្ដាលដីហ្នឹងមកហើយខ្ញុំអត់បញ្ចេញទេព្រោះឯកន្លែងហ្នឹងគឺគេនៅអីចឹងហ្នឹងណាបើខ្ញុំអត់ចង់និយាយចាហើយរឿងហ្នឹងតែប៉ុណ្្នឹងទេបាទចុះចាខ្ញុំតែដល់ពេលដែលចាំជាតិហ្នឹងចាប់ដើមចាំពីអាយុប៉ុន្មានមកដែរចាំជាតិហ្នឹងគ្រាន់តែដឹងក្តីនិយាយទៅគឺអាយុ5ឆ្នាំពេលចេះនិយាយហ្នឹងប្រាប់តាប្រាប់ចឹងទៅថាអានេះកូនអញនិយាយចឹងមកនិយាយបៃឡាំទេចាតែយើងកើតក្នុងស្រុកភូមិហ្នឹងដដែលស្រុកភូមិហ្នឹងដដែលតែត្រូវជាបងប្អូនសដូនមួយតែសាច់ឆ្ងាយដឹងកូនចៅបងប្អូនមួយសំបីតាប្តីហ្នឹងក៏បងប្អូនចរនមួយខ្ញុំបកើតតែខាងយាយមួយទៀតតាខ្ញុំមានប្រពន្ធ2យាយខាងខ្ញុំគឺប្រពន្ធចុងដល់ពេលយាយរបស់ប្តីខ្ញុំដែលគាត់ចាប់ជាតិហ្នឹងគឺប្រពន្ធដើមតន់ចាអញ្ចឹងអ្នកនរគ្នាស្ដាប់តន់ណាបើស្ដាប់អត់តន់ខាឲ្យស្ដាប់ភាសាទៀតទៅបាទអូខេអានេះស្តៀងរឿងបងសុផារីដែរគាត់នៅចាំដល់ឥឡូវចឹងខ្ញុំចាប់អារម្មណ៍ពួកអីបើសិនជាគាត់អាចបកត្រឡប់សាច់រឿងបានចង់សួរអតីតកាលគាត់ជាតិមុនឮថាមុននឹងស្លាប់ហ្នឹងគាត់មានជំងឺប្រចាំកាយដូចគាត់ប្រាប់មិញជំងឺដូចជាជំងឺមេរោគអេធើចាចង់ដឹងថានៅចាំបានអត់ថាបញ្ហាគ្រួសារយើងជំនាន់ហ្នឹងជួបបញ្ហាអីគេខ្លះអញ្ចឹងណាបងអត់ចាំទេចាំតែថ្ងៃស្លាប់ទេពេលស្លាប់ទេអូខេបងអាចចាំថាខ្លួនឯងធ្លាប់រកស៊ីអីធ្វើការអីខ្លះអត់ទេអូខេអញ្ចឹងបានន័យថាយើងចាំតែមួយចំនួនចុងក្រោយចាមុននឹងមកជាតិថ្មីនេះដែរចាតែខ្ញុំអាច
បកទៅក្រោយបន្តិចបានអត់ បានច្រើនហ្មង ពេលដែលខ្ញុំចិត្តដាច់ខ្យល់ស្លាប់ហ្នឹងណាមានសលេងតាចាស់ដូចគ្នាគឺមកខ្សឹបទៅជាខ្ញុំប្រាប់ថាចេះពុទ្ធោចៅឲ្យខ្ញុំនិយាយថាពុទ្ធោចៅ នឹងគេកំពុងឲ្យធំ ចាលឺតែពុទ្ធោចៅហើយខ្ញុំទិញតាមគាត់ពុទ្ធោតែអត់បាននិយាយថាពាក្យថាពុទ្ធោអលហង្សអត់កើតរបៀបហាំមនុស្សយើងអស់ខ្យល់ហើយ ចាបានតែត្រឹមពុទ្ធោហើយទៅហ្មង តែបងមានចាំថាពេលរយៈពេលដែលបងស្លាប់ដល់បងចាប់កណាត់មកវិញរយៈពេលប្រហែលឆ្នាំហ៎ អត់ចាំទេតែមានសួរអ្នកក្នុងភូមិថាឥឡូវយើងចាំជាតិហើយថាយើងជាបុគ្គល A ហ្នឹងប៉ុន្តែយើងចំណាយពេលប្រហែលឆ្នាំបានយើងកើតមកបាន5ឆ្នាំហ្នឹង ខ្ញុំធ្លាប់សួរម៉ាក់ខ្ញុំថាម្លងពេលប្រហែលជាមួយឆ្នាំ2ឆ្នាំ មួយឆ្នាំ2ឆ្នាំដែរអូខេ លឿនដែរតែធ្លាប់ទៅលេងផ្ទះចាស់ហ៎ ផ្ទះចាស់ជាតិមុនគឺនៅជាប់ផ្ទះខ្ញុំប្រហែលជាម្លងប្រហែលជា5 6 6ផ្ទះ 5 ចិត្តគ្នាក្នុងភូមិតែមួយអូខេតែដឹងកឡុកកលៀតក្នុងផ្ទះទាំងអស់ គឺដឹងទាំងអស់ តាំងក្មេងមកហ្មង ចា ខ្ញុំលើកថាគេចាំជាតិណាពេលទៅដល់ផ្ទះគេវិញផ្ទះចាស់គេវិញណាគេប៉ះនេះគេដឹងលឺថាគេធ្លាប់ធ្វើអីខ្លះមកខ្លះអានេះធ្លាប់យើងសុភាអ្នកដែលធ្លាប់ចាំជាតិណាប៉ះនោះចឹងមកគាត់អញ្ចឹងដែរថា ដូចគ្នា ចលក្ខណៈណាមាន ពេលខ្ញុំស្ដីឲ្យប្អូនខ្ញុំ ស្ដីឲ្យថាម៉េចចឹង ស្ដីឲ្យថាចេះរបស់អញស្រឡាញ់មកយកទៅដុតចោលចឹង ល្បាយគេបងល្បាយគេ ជាតិមកខ្ញុំចូលចិត្តធ្វើខ្លួន គឺមេអាប់ អត់ទេរបៀបថាកៅណាស្អាតគឺស្រឡាញ់បត់តូកុយពាក់តែកាចាស់ទេ ចាវិញបពួកខ្ញុំមានអាយថ្មីពាក់ដកតិច ជាពាក់ជាចេញក្រៅខ្ញងហ្មង ខ្ញងអូខេបងប្អូនទាំងអស់គ្នាបានស្ដាប់ជាមួយនឹងបងសាច់រឿងបងគុន្ធាហើយគឺគាត់បានចាំជាតិចាំមុនពេលដែលគាត់បានចិត្តផុតស្លាប់ហើយអញ្ចឹងគាត់ចាំជាលក្ខណៈថាពេលដែលមនុស្សដែលយើងចិត្តផុតស្លាប់ហ្នឹងគាត់បានដើរទៅតាមអីគេខ្លះអីអញ្ចឹងទៅតម្រាំតែបានចាប់ជាតិថ្មីអញ្ចឹងងាកទៅលើបងអធិការវិញគាត់កំពុងតែ ខ្ញុំសម័យអត់ទេខ្ញុំមិនភ្លេចខ្លួនទេសម័យថាចុះបើបែកជាចាំជាតិមុនជាតិទៅមិនទេណាអ្នកអត់នេះប្រហែលឆ្ងល់ថាបែកជានឹងគេថ្ងៃណាមួយខ្ញុំនឹងបង្ហាញមុខបែកជាទៅកាន់អ្នកនរគ្នាឲ្យបានស្គាល់ដែរ ចាំដាក់ screen ទៅលើវីដេអូ អ្នកនរគ្នាឃើញយ៉ារីនសម្រស់ស្រស់ស្អាតអីចឹងគឺរៀបចំដោយបែកជាហ្នឹងណា ចាអធិស្ឋានថតម៉ោង 12 អញ្ចឹងខ្ញុំងើបទាំងម៉ោង 8 គាត់ធ្វើសក់បដាទៅនិយាយរឿងថ្ងៃហ្នឹងមានព្រឹត្តិការណ៍អីគេខ្លះនៅក្នុងបណ្ដាញសង្គមអីអញ្ចឹងណានិយាយទៅក៏ដល់បានច្រើនដែរតើយើងបកត្រឡប់មកជាមួយនឹងបងគុន្ធាវិញតើអញ្ចឹងបងសាច់រឿងទី2បងចង់លើកយកសាច់រឿងអីគេដែរបងខ្ញុំអង្គុយលើកូនព្រាយ គាត់លើកកូនព្រាយ ចា ប្រហែលជាអាយុប៉ុន្មានកាលហ្នឹង រៀនថ្នាក់ទី 4 ថ្នាក់ទី 4 ចា ជាអមនុស្សដំបូងឬក៏ជាអមនុស្សបន្តមកអូខេ ខ្ញុំជួបប្រហែលជា 6 7 រឿងហើយបានចរហ្នឹង អូខេបងតោះនេះ6 7រឿងទៀត ចេះជួបខ្មោចអមនុស្សលើកទី1ហ្មងអាយុប៉ុន្មាន លើកទី1ហ្នឹងខ្ញុំរៀនថ្នាក់ទី 3 ហើយជា9 ឆ្នាំអូខេឥឡូវមុនចុះសាច់រឿងទី2យើងសម្ភាសគាត់ពីការដែលគាត់ជួបអមនុស្សតាំងពីអាយុ9 ឆ្នាំតិចណាបាទចា មិនដែរបងអមនុស្សដែលបងជួបមានបែបផែនមិនខ្លះដែរ 9 ឆ្នាំ ឃើញលើកទី1 ឃើញលើកទី 1ហ្នឹងខ្ញុំពេលហ្នឹងខ្ញុំវល់មាត់ភ័ក្រខ្ញុំទៅបេះពុទ្ធា ហ្នឹងហើយ ប៉ុន្តែខ្ញុំអត់បញ្ចេញឈ្មោះភូមិទេនាំគ្នាចូលចិត្តលេងបាញ់តាងមកស្គាល់អត់ហ្នឹងកស៊ូចងមួយច្បាក់ហើយពេលហ្នឹងខ្ញុំលួចយកច្បាក់ចងឲ្យយកមកឆាក់ធ្វើកស៊ូបាញ់តាងពេលហ្នឹងពួកម៉ាក់ខ្ញុំគាត់វក់លេងអញ្ចឹងគាត់អត់ទៅបេះពុទ្ធាមួយខ្ញុំទេពួកអីរត់ដងទៅម្ដងជាងការ3នាក់4នាក់អីចឹងមានគ្នាដល់ពេលម្ដងហ្នឹងលក្ខណៈថាគេអត់ទៅអញ្ចឹងយើងឃ្លានពេលហ្នឹងខ្ញុំក៏យកក្បិតរបស់តាខ្ញុំណាពេលហ្នឹងខ្ញុំនៅមួយតាក្បិតរបស់តាខ្ញុំហ្នឹងតាគាត់សួរទៅណាខ្ញុំថាទៅបេះពុទ្ធាហូបទៅមួយអ្នកគេខ្ញុំចេះតែនិយាយហលេថាទៅមួយមិត្តភក្តិពេលហ្នឹងខ្ញុំទៅហ្នឹងពួកម៉ាក់ខ្ញុំហ្នឹងវាថាវាអត់ទៅទេចាំតិចទៀតចាំវាទៅតាមក្រួយហើយខ្ញុំទៅតែឯងដល់ពេលខ្ញុំទៅខ្ញុំប្រាប់ពីភិនភាកអាស្រែហ្នឹងគឺនៅជាប់ខ្នល់លំនេះម្លងស្រែមួយបណ្ដោះខ្នល់លំហើយជុំវិញស្រែហ្នឹងគឺមានដើមត្នោតច្រើនណាស់ហើយមានតាំងពីដើមសខលនិយាយទៅឡើងស្ដុកហ្មងឡើងមើលខាងខ្នត់ឃើញហើយនៅកណ្ដាលដីហ្នឹងមានដើមពុទ្ធាមួយដើមចាហើយពេលខ្ញុំទៅហ្នឹងខ្ទង់មកពី10ថ្ងៃត្រង់ហ៊ានពេលដែលខ្ញុំទៅហ្នឹងណាខ្ញុំយកក្បិតហ្នឹងឆ្កាបន្លាដើម្បីឡើងអីចឹងពេលដែលខ្ញុំឡើងពងបេះហូបប្រើអីជ្រៀងប្រើរបៀបថាយើងនៅតែឯងហើយផ្លែពុទ្ធាគូច្រើនអត់សូវមានអ្នកទៅបេះពេលហ្នឹងខ្ញុំពងបេះហ្នឹងក៏លឺសលេងគេអំពីកូន តាំងកណ្ដាលថ្ងៃហ្នឹងហ្មង ចា
ពេលដបងហ្នឹងគឺសលេងគឺចាញ់ពីដើមថ្នប់ពីខាងជើងដល់ពេលហើយវាលឺល្វើយខ្ញុំស្មានតែអូអីសង្ស័យគេគេទៅបេះស្ដៅបេះអីចឹងណាគេមកយកកូនយកអីមកតែខ្ញុំឆ្ងល់ទៅកូនង៉ែតទេវាដាក់កើតអញ្ចឹងខ្ញុំក៏របៀបអត់ខ្វល់នៅបេះទៀតរបៀបថាមនុស្សលោបរបស់ហូបអីចឹងដល់ពេលហើយក៏អត់បានចាប់អារម្មណ៍អីហ្នឹងក៏ដើរមកពីណាទេបាត់3កូនមកឈរក្រោមដើមហ្នឹងបងហើយគាត់សួរដូចមនុស្សយើងធម្មតាអញ្ចឹងពេលគាត់សួរហ្នឹងគាត់ថាចេះធ្វើអីគេមុនបងស្មានណាម្ចាស់ដើមពុធាហ្នឹងណាគាត់សួរថាធ្វើអីគេខ្ញុំថាខ្ញុំបេះពុធាហូបមីងគាត់ថាបេះមកទុកឲ្យកូនមីងហូបផងហើយខ្ញុំវាឆ្ងល់ក្មេងកូនង៉ែតែទុកឲ្យកូនគាត់ហូបហើយគាត់អត់មាត់គាត់ឈរក្រោមដើមហ្នឹងពេលឈរក្រោមដើមពេលខ្ញុំវល់បេះយកគាត់ថាពេលខ្ញុំយកទៅអាចឈូហ្នឹងគាត់ធ្វើហូបទៅដល់ពេលហើយមានណាថ្ងៃគ្រាន់តែបេះបានមកសន្ទុះធំគាត់ពេលកូនក្រោយខ្នងយើងនៅលើដើមធានហ្នឹងចាគាត់មកពេលកូនក្រោយខ្នងខ្ញុំគាត់សួរថាកូនគាត់ស្អាតអត់អូយលើដើមពុធាបើខ្ញុំធ្លាក់ពីលើដើមធានហ្នឹងបាត់អស់បងគាត់ក្នុងសលៀមពាក់អីគេដែរសម្លៀកបំពាក់ហ្នឹងនិយាយទៅខ្មៅលាយសពដាក់លក្ខណៈថាវាដុំដូចយ៉ាងមនុស្សប្រឡាក់ឈាមកក់ដុំចឹងនិយាយទៅកណាត់សមានឈាមដកមានឈាមកក់ដុំចឹងតែវាមិនមែនជាឈាមមកច្បាស់ហ្មងឯងអត់ឃើញច្បាស់ទេអាហ្នឹងវាដីហ្នឹងដល់ពេលហើយខ្ញុំងាកទៅគ្រាន់ឃើញចឹងភ្ញាក់ធ្លាក់កបិតទៅក្រោមពេលហ្នឹងយកកបិតមកនិយាយទៅហ្នឹងហើយឡើងដើមពុធាឆ្កាក្រោមតែយើងយកឡើងទៅលើកន្លែងមេដែលយើងត្រូវបេះហ្នឹងគឺមានបន្លាដែរយើងយកឆ្កាហ្នឹងទៀតហើយពេលហើយគាត់សួរថាកូនគាត់ស្អាតស្អាតបងស្អាតអីគេបងបើមុខគាត់មិនស្អាតទេកូនគាត់ស្អាតអូខេតែឃើញកូនង៉ែតមកកូនង៉ែតហ្នឹងខ្ញុំអត់បានមើលទេខ្ញុំមើលមុខហ្នឹងទេឡើងហើមឡើងបាច់ខៀវហ្មងស្ពុលហ្មងហ្នឹងហើយបើបវេមាត់វិញបាក់តួយកខ្លាំងដូចខ្មោចតែទឹក 5-6 ថ្ងៃចឹងហើមចានិយាយមកគឺចេញខ្ទុះចេញឈាមមកតាមមាត់ហ្មងមានដល់ក្លិនអីមកអត់បើក្លិនវិញមិនបាច់និយាយទេផ្ដាំដូនដល់ជាតិក្រោយអូយនៅចាំក្លិនហ្នឹងអត់នៅចាំក្លិនហ្នឹងច្បាស់ណាស់ងាប់ជាតិក្រោយទៅក៏នៅចាំក្លិនហ្នឹងដែរក្លិនបែបណាវាស្អុយខ្លាំងស្អុយជាងកដោងាប់100ដងបែបខ្ទុះចាខ្ញុំនិយាយហ៊ានស្បត់ទៅខ្ញុំនិយាយត្រង់ពេលហ្នឹងខ្ញុំលួសព្រលឹងចោលទៅក្រោមដើមពុធានឹងខ្ពស់ណាពេលមើលទៅក្រោមទៀបដូចយើងជន់មកចំហៀនគឺដល់ដីមកពេលហើយខ្ញុំក៏ហក់នឹកឃើញថាចិត្តដល់ដីហក់ហ្មងទៅហក់ឆ្លោះដៃមកចំហៀនត្រូវឆ្លោះដៃនឹងសម្បីកបិតកងុកបោះតាខ្ញុំក៏ញាក់យកទៅដែររត់ទៅដល់មុខផ្ទះគឺស្លាប់អីពេលហ្នឹងតាក៏គាត់ចេញមកមើលអីចឹងណាហើយយាយអីចឹងហើយដល់ពេលហើយគាត់យកខ្ញុំហ្នឹងទៅឲ្យលោកឲ្យលោកតាគាត់ត្រង់ដៃឲ្យព្រោះដៃខ្ញុំវាបាក់វាអីចឹងណាភ្ញាក់ឡើងគឺសេកហៅហៅតាម៉ែហៅតាឪទេថាជួយខ្មោចឡងនិយាយទៅឡងឡើងបាត់ស្តិល្វើល្វីយាយណាហើយបើចង់ដឹងថាពេលដែលខ្ញុំជាពីអាហ្នឹងពេលដូចស្រោចទឹកខ្ញុំរៀងបានស្លាស់ខ្ញុំអត់ស្មើរូបភាពហ្នឹងណាពេលហ្នឹងបើខ្ញុំដឹងប្រវត្តិថាក្រុមដើមពុធាហ្នឹងមានអីគេបងខ្មោចពូធំកប់នៅក្រុមហ្នឹងអូប្តីគាត់រត់ចោលមានកប់ថងកូននៅក្នុងពុះហ្នឹងហ្មងគឺអត់បានយកកូនចេញទេពេលហ្នឹងគឺអត់ញៀតចាតែមានដឹងថាគាត់ស្លាប់ដោយសារអីអត់គាត់តូចចិត្តប្តីរត់ចោលលងទឹកលុតទឹកឬក៏សម្លាប់ខ្លួនចងកចឹងមិនហើមណាចាហើយចងកហ្នឹងគឺមិនមែនអ្នកនៅក្នុងភូមិខ្ញុំទេអ្នកភូមិចងាយទៅចាអត់ស្គាល់ទេប្រវត្តិគាត់គឺអត់ស្គាល់ប៉ុន្តែគេនិយាយមកប្រាប់ឬហៀកថាម្នាក់ហ្នឹងគឺប្តីរត់ចោលហើយគាត់មានកូនគាត់មកចងកដុំភូមិខ្ញុំហើយអ្នកភូមិខ្ញុំគាត់អាណិតអាសូរអញ្ចឹងក៏គាត់យកកប់ចាអូខេយូរហើយរឿងនេះវាយូរហើយតាំងពីខ្ញុំអត់ទាន់កើតអូចឹងសពនឹងសពយូរដែរយូរតែប្រហែលជាអត់អស់ឡើយអីទៅក៏នៅវិលវល់គាត់ថាប្រហែលជាតាំងពីដើមពុធានៅទូចឡើយអត់ដុំអត់មានហ្មងហ្នឹងហើយចាអត់មានដើមពុធានៅហ្នឹងហ្មងតែគាត់ចងកមួយដើមអីចា
គាត់ចង់កកន្លែងផ្សេងប៉ុន្តែសាក់សពគាត់យកមកកកន្លែងចង់កកន្លែងផ្សេងតែកប់នៅដីហ្នឹងទេប៉ុន្តែក៏មានដើមពធាហ្នឹងដោះមកអញ្ចឹងបានថាយូរឆ្នាំដែរហើយអូខេអ្នកអរគ្នានេះគឺជាសាច់រឿងទី1របស់គាត់ដែលសាច់រឿងប៉ុណ្្នឹងហើយអត់មាន plan ថាយកមកនិយាយក្នុងកម្មវិធីទេនេះគ្រាន់សាច់រឿងជួបលើកទី1ណាអូខេអញ្ចឹងយើងបន្តទៅទៀតគឺសាច់រឿងដែលគាត់គិតថាពុកម៉ែបងប្អូនទាំងអស់គ្នានឹងមានការចាប់អារម្មណ៍អញ្ចឹងយើងអាចទៅតបានរឿងដែលបានរៀបផែនការទុកមុនហើយមកនិយាយរឿងអង្គុយលើកូនព្រាយចាស្ដាប់ចំណងជើងឲ្យប្លែកបាទដែរអូខេបងតោះអូខេពេលដែលខ្ញុំជួបហ្នឹងខ្ញុំតាមខ្ញុំគិតគឺខ្ញុំរៀនថ្នាក់ទី4ប្រហែលជាម្លងរឿងមិញហ្នឹងមួយឆ្នាំទេចាពេលដែលខ្ញុំរៀនថ្នាក់ទី4ហ្នឹងណាពេលថ្ងៃត្រង់ពេលហ្នឹងគឺខែគៀកចូលភាសាយើងចាប់ដើមជួសេរស់សេពេលហ្នឹងប៉ាខ្ញុំគាត់ស៊ីឈ្នួលហោះសេអីគេពេលហ្នឹងគាត់យកគោរបស់តាខ្ញុំយកទៅភ្ជួសេគេហើយពេលដែលភ្ជួហ្នឹងគឺនៅឆ្ងាយពីភូមិគេហៅម្ដុំអូលិចចាអូលិចអូខេពេលហើយម៉ាក់ខ្ញុំគាត់រវល់អញ្ចឹងគាត់ហៅខ្ញុំហ្នឹងឲ្យយកបាយឲ្យប៉ាខ្ញុំពេលដែលខ្ញុំយកទៅហ្នឹងណាខ្ញុំអង្គុយនៅក្រោមដើមពោឲ្យដើមជ្រៃគឺដោះជាប់គ្នាហ្មងហើយដើមពោដើមជ្រៃនេះគឺនៅជាប់ស្រែប៉ាខ្ញុំភ្ជួទេហើយខ្ញុំក៏អង្គុយលេងធម្មតាចូលទៅអង្គុយបាយដឹងអីថាតិចអញ្ចឹងគឺមានអារម្មណ៍ថាងុយដេកក្មេងពេញដេកពេលហ្នឹងហើយពេលហ្នឹងបងអង្គុយចាំប៉ាយូរពេកក៏ខ្ញុំស្ងំដេកហើយអត់មានរឿងអីកាត់ឡើងប៉ុន្តែមានអារម្មណ៍ថាតិចខ្លាំងហើយពេលដែលខ្ញុំប៉ាខ្ញុំជួសែភ្ជួអីហើយគឺគាត់មកហូបបាយនៅនឹងជុំគ្នាអញ្ចឹងតែ2នាក់ទេពេលហូបបាយអីហើយក៏នាំគ្នាទៅផ្ទះយកអង្គយកអីយកទៅផ្ទះព្រួយគ្រាន់តែភ្ជួធម្មតាអត់ទាន់រស់ទេតតែភ្លៀង2-3មេត្រទៀតបានគេមករស់ពេលដែលខ្ញុំទៅដល់ផ្ទះខ្ញុំមានអារម្មណ៍ថាភើងារហើយអត់ដឹងមិនទេមានអារម្មណ៍ថាភើងារពេលហ្នឹងមិត្តភក្តិខ្ញុំរវល់ដើរទៀតដើរទៅងូតទឹកនៅបឹងនៅពីខាងកើតណាពីខាងកើតហ្នឹងគេហៅបឹងស្ពាន17មេសាស្ពានហ្នឹងការជំនាន់ប៉ុលពតគេយកក្មេងៗទូចយកទៅវាយនៅកូនស្ពានហ្នឹងចាហើយអ្នកដែលមានបទល្មើសពីអង្គការហ្នឹងក៏គេយកបាញ់សម្រាប់ចោលនៅនឹងដែរហើយនៅហ្នឹងការជំនាន់ខ្ញុំនៅក្មេងៗគេអត់តាន់ប្រមូលឆ្អឹងទៅអស់ទេនាំគ្នាទៅងូតទឹកនៅកន្លែងស្ពានហ្នឹងណាពេលហ្នឹងខ្ញុំក៏អត់មានអារម្មណ៍ថាងូតទឹកអត់ចង់ងូតទឹកនាំគ្នាគេទៅងូតទឹកអស់ខ្ញុំនឹងអង្គុយបេះបងឯងស្គាល់កាផ្លោកគាត់ស្គាល់ហ្មងហ្នឹងហើយអាដៃកាផ្លោកហ្នឹងណាបេះដៃកាផ្លោកបេះតកូនឆ្លក់ទឹកហើយកាពីងពួយធួយកាពីងពួយយកទៅឲ្យម៉ែស្លមជូពេលហ្នឹងអត់មានអារម្មណ៍ងូតទឹកទេដើរបេះតែហ្នឹងគេទៅងូតទឹកអស់ពួកម៉ាក់ទៅងូតទឹកហ្នឹងមានម្នាក់ពួកម៉ាក់បោះហ៊ានមួយខ្ញុំដែរប៉ុន្តែពួកម៉ាក់គេមួយទៀតគេហៅមកលេងទឹកអីចឹងដែរពេលដែលកំពុងតែបេះហ្នឹងផ្អើលខ្មោចទីងជើងវាពិសេសហៅគេជួយអីចឹងណាពេលហ្នឹងកូនបុនរបស់ពូម្នាក់គាត់កំពុងតែរាយម៉ងណាគាត់ចុះមកជួយបានឃើញស្នាមកជើងវាស្នាមខ្វាចស្នាមកញ្ចក់ខ្វាចហ្មងឡើងចេញឈាមមកក្រៅហ្មងហើយពេលហ្នឹងក៏ខ្ញុំស្រែកហៅពួកម៉ាក់ខ្ញុំថាមិនបាច់លេងទឹកទៀតទេអត់មានអារម្មណ៍លេងទឹកទេពេលហ្នឹងខ្ញុំខ្លាចអស់ហើយឲ្យតែខ្ញុំឃើញទឹកខ្ញុំនឹកឃើញតែរឿងខ្ញុំលងទឹកពីងស្លាប់ចង់ស្លាប់ទេពេលហ្នឹងខ្ញុំអត់ហ៊ានចុះទឹកជ្រៅទេចុះទឹកក្រាក់តែធំផ្លូវហ្នឹងពេលហើយពូហ្នឹងក៏ស្ដីឲ្យថាចេះអាទឹកកន្លែងគៀនម្លប់ថ្នោតព្រមតែលេងទឹកនឹងវាក្រាក់ទឹកនេះវាឆៅកន្លែងហ្នឹងគេជីកលងអីចឹងលងអ្នក17មេសាគេសម្លាប់ឲ្យតម្លាក់ចូលខ្ញុំក៏អត់មានអារម្មណ៍លេងចឹងក៏ខ្ញុំដើរមកផ្ទះអីចឹងទៅប៉ុន្តែមានអារម្មណ៍ថាវិលមុខដើររួចទេឲ្យពួកម៉ាក់ឃាពេលហ្នឹងពួកម៉ាក់ក៏ឃាខ្ញុំមកដល់ផ្ទះខ្ញុំអត់មានអារម្មណ៍ធ្វើអីទាំងអស់ផ្លាស់កៅអៅហើយគឺគ្រាន់តែងូចចាក់ទឹកឲ្យតាជ្រះអីគេអាចក្តាមកាលនៅក្មេងៗទឹកវាល្អវាមានអាចក្តាមអីចឹងគ្រាន់តែងូចហើយពាក់កៅអៅហើយគឺឡើងទៅដេកមកសងំដេកយកពេលហ្នឹងខ្ញុំអត់ដឹងថាមានរឿងអីកាត់ឡើងទេពេលយប់ព្រលឹមឡើងមិនប៉ាខ្ញុំប្រាប់ថាខ្ញុំហ្នឹងគេអន្តងទៅក្រៅគេអន្តងខ្ញុំទៅក្រៅតបងផ្ទះពេលយប់វាយដែរជាងក្រៅហ្នឹងហើយពេលហ្នឹងប៉ាគាត់តែងចំណាំថាពេលដែលខ្ញុំចង់បាត់ដៃបាត់ជើងឯងតែងតែហៅម៉ាក់ខ្ញុំជូនទៅពេលហ្នឹងអត់ដឹងមិនគឺខ្ញុំដើរទៅទាំងបិទភ្នែក
ដូចយកមើលចឹង ចាលឹមមើលដើរទៅទាំងបិទភ្នែកពេលហ្នឹងប៉ាខ្ញុំគាត់សង្ស័យគាត់ដើរតាមក្រោយពេលហ្នឹងដើរចិត្តដល់ពីផ្ទះអាក់តបងក្រៅហើយចាញ់ពីទ្វារនេះដើរចិត្តដល់តបងក្រៅពេលហ្នឹងប៉ាចាប់តន់ក៏យកមកវិញដេកធម្មតាដល់ពេលស្អែកឡើងខ្ញុំក៏ធ្លាក់ខ្លួនឈឺលក្ខណៈថាអត់មានអារម្មណ៍ទៅរៀនទៅអីទេចង់តែដេកដល់ពេលដេកទៅថ្ងៃហ្នឹងទៀត មើលទៀតទៅ ចាលមើម្ដងនេះគឺបើកភ្នែកដើរទាំងបើកភ្នែកខ្ញុំដឹងគេមកហាលខ្ញុំគេហាលរបៀប ហាលថាចេះក្មួយតលេងផ្ទះមិញទៅ មកជារូបរាងឬក៏មកតែស្លេងហីបង មកជារូបរាងលក្ខណៈថារបៀបដូចខ្ញុំនិយាយអត់ត្រូវទេសម្លៀកបំពាក់គេគឺប្លែកខ្លាំង និយាយថាអូគាត់ពាក់អាវរបៀបម៉េចពណ៌អីបាននេះ អាវប៉ោងស្មាពីដើមកប៉ុងកមូ ដូចជំនាន់ប្រាំងណា ចា ដូចគ្រូបង្រៀនស្អីគាត់ ចាសេរី អញ្ចឹង ចាហើយសពុតដូចសពុតយើងរៀនអាចសពុតបាត់ចេះ នៅថ្ងៃស្ពុតបាត់ ចាដល់ពេលហើយពេលដែលខ្ញុំទៅនឹងខ្ញុំដើរទៅតាមគេមនុស្សល្មោភោគឲ្យទៅលឺរបស់ហូបគឺអត់បានពេលដែលខ្ញុំដើរទៅដើរចិត្តដល់មាត់ទ្វារក៏លឺសលេងគេហៅចឹងកុំទៅមកវិញនិយាយចឹងហើយសលេងហ្នឹងគឺសលេងប៉ាខ្ញុំហើយពេលហ្នឹងគឺប៉ាខ្ញុំគឺអត់គាត់អត់ដឹងទេថាឲ្យមកវិញកុំទៅអត់ដឹងថាធ្វើមិនទេតែជើងវាចេះដាក់ចង់ដើរចេញទៅក្រៅគាត់អត់បានរបៀបថាយើងហាមអត់ចង់ទៅតាមប៉ាយើងគឺអត់បានមកគេនោះគឺស្រែកមកទំហឹងហ្មងលក្ខណៈថាដូចគេចងយើងចឹងចងយើងគាត់ណាលឺសលេងខាងក្រោយយើងស្រែកមកទំហឹងគឺដាច់ហឹងហ្មងដូចយើងដាច់ខ្សែទាញចេះហើយពេលហើយគេគាត់ស្រែកថាហែងកុំចេះរឿងអញនិយាយចឹងដល់ពេលហើយពេលហ្នឹងគឺប៉ាខ្ញុំគាត់ភ្ញាក់ឡើងគាត់ឃើញខ្ញុំនឹងដួលពេលហ្នឹងគឺខ្ញុំអត់មានអារម្មណ៍ធ្វើអីទាំងអស់គឺភ្នែកបើកទឹកភ្នែកហូរមកមិត្តហ្មងគុណទឹកដល់ម្ដាយថ្លៃពេលហ្នឹងប៉ាខ្ញុំក៏យកមកទៀតម្ដងហ្នឹងគឺគាត់ទៅហៅគ្រូថាខ្ញុំ2ដងហើយអាលើកទី1គឺល្មើបិទភ្នែកលើកទី2គឺល្មើបើកភ្នែកហើយដើរចេញហើយដេកលើដីហ្មងហើយពេលដែលទៅហៅគ្រូមើលគេថាយើងប៉ះពាល់គេហើយខ្ញុំអត់ដឹងថាខ្ញុំប៉ះពាល់អីទេព្រោះពេលហ្នឹងគឺខ្ញុំមនុស្សរបៀបថាលពឹសយើងចូលចិត្តដើរលេងច្រើនកន្លែងអត់ដឹងថាយើងប៉ះពាល់អីកន្លែងណាហៅមកអត់ឃើញគ្រូនឹងគេថាយើងនឹកមើលថាយើងធ្វើអីគេថាបើយើងរនឹកមិនឃើញទេក៏គាត់ជួយអត់បានដែរព្រោះខ្ញុំនិស័យជាមួយនឹងគ្រូគឺវាដាច់ហ្មងពេលដែលខ្ញុំអត់ដឹងតែធ្វើមិនខ្ញុំក៏មកផ្ទះមួយប៉ាក៏អត់ដឹងប្រធីអីដែរបានតែធំស្រោចទឹកឲ្យកូនយកទៅឲ្យលោកស្រោចទឹកទៀតហើយលោកក៏គាត់ថាគាត់ជួយអត់បានទេប៉ាខ្ញុំគាត់អស់ជំរឿហើយគាត់យកមកផ្ទះដល់ពេលយកមកផ្ទះទៅយប់ហ្នឹងល្មើទៀតល្មើដើរចេញក្រៅផ្ទះទៀតពេលហ្នឹងល្មើដឹងខ្លួនណាតែជើងយើងគេឲ្យយើងដើរចេញនិយាយទៅពីហ្នឹងទៅដល់កាមេរ៉ាចាគឺឈរនៅមុខហ្នឹងហ្មងមានកូន3 4នាក់កូនទូចទេលក្ខណៈហាក់កូនងាច់មិនដល់1ឆ្នាំផងហ្នឹងហត់លេងពេញហ្នឹងគាត់នឹងចង្អុលមុខខ្ញុំថ្ងៃអង្គុយលើកូនអញថ្ងៃអត់ដឹងខ្លួនថ្ងៃខុសអីមែនបើថ្ងៃមិនទៅសែនអញទេអញកាច់យកគ្រួសារថ្ងៃម្ដងមួយពេលហ្នឹងខ្ញុំរបៀបថាអត់ដឹងធ្វើមិននិយាយក៏និយាយអត់កើតសុំវល់គេមិនក៏គេអត់ព្រមអីចឹងរបៀបថាយើងកឹងកន្លែងគឺនិយាយអត់កើតទាំងអស់ថាថ្ងៃចាំទៅមើលអញនិយាយមកណាមិនហ្នឹងបើថ្ងៃមិនព្រមសែនអញកាច់ទៅម្ដងមួយទៅអស់ដល់ពេលហ្នឹងខ្ញុំក៏របៀបថាអត់ដឹងធ្វើម៉េចក៏ស្លាប់នៅនឹងទៀតស្លាប់ពេលហ្នឹងគឺប៉ាញ់មិនដឹងទេតបលំឡើងមិនឃើញខ្ញុំដេកនៅមុខផ្ទះពេលហើយប៉ាខ្ញុំគាត់មកជួយអញ្ចឹងខ្ញុំដេកខ្ញុំយំរហូតយំនិយាយអីអត់ចាញ់ទេប្រាប់ប៉ាអត់កើតតតែបានប្រហែលជាកន្លះថ្ងៃហ្នឹងបានហាមមាត់និយាយប្រាប់គាត់បានពេលខ្ញុំចាំហ្នឹងប្រហែលជាខ្ទង់ម៉ោង1មិនអញនិយាយបានព្រោះពេលតាំងពីព្រលឹមមកឡើងមកគឺខ្ញុំយំរហូតយំតទៅដល់ម៉ោង1បើខ្ញុំហាមាត់និយាយគេកើតពេលដែលខ្ញុំនិយាយជាមួយនឹងប៉ាខ្ញុំប្រាប់ថាខ្ញុំអង្គុយលើគេប៉ានិយាយចឹងខ្ញុំអង្គុយលើគេប៉ាគេថាបើមិនព្រមសែនឲ្យគេទេគឺគេកាច់គ្រួសារយើងម្ដងមួយទៅអស់ពេលហ្នឹងបានប៉ាខ្ញុំនាំខ្ញុំទៅរកផ្ទះគ្រូទៀតក៏ប្រាប់ហេតុផលទៅគឺគាត់ជួយខ្ញុំនិយាយមិននឹកទិដ្ឋភាពពេលហ្នឹងគឺខ្ញុំ
បាក់ទទួលយកខ្លាំងគាត់ឲ្យខ្ញុំហ្នឹងយកសំណែនយកទៅឲ្យដាក់នៅកន្លែងដើមពោបើឲ្យដឹងស្រាប់ឯដើមពោហ្នឹងគឺនៅឆ្ងាយពីភូមិឲ្យខ្ញុំដើរទៅឯងក្នុងម៉ោង 12 យប់ អត់ទេមកជាធ្លាប់អញ្ចឹងដែរនិយាយមកបងចាប់អារម្មណ៍មកជាអញ្ចឹងដែរ ទៅម៉ោង 12 យប់ហ្នឹងទៅឯងទៀតហើយបងឯងចឹងហ្នឹងសំណែនហ្នឹងមានអីគេខ្លះសំណែនហ្នឹងមានបាយហើយបាយសិតលាឈាមទាំងអស់ឈាមអីគេឈាមមាន់យកឈាមមាន់ហើយមាន់ឆ្កាងយកទៅទៀតមាន់អីគេមាន់ឆ្កាងអត់ស្គាល់ទេអាមាន់អាកជាមួយនឹងបាយហ្នឹងគឺអត់យកមាន់ហ្នឹងទេយកមាន់មួយទៀតអត់ដាក់អត់អាកហ្នឹងយកវះវាមកធូងចេះឲ្យចាប់ហែកឲ្យដាក់ឆ្កាងគឺឆៅដូចពេលយើងអាំង ហ្នឹងហើយដូចមិនអាំងតែទាំងស្លាប់ទាំងអីទាំងហូមយកមកដោតដាក់ឆ្កាងវាឲ្យខ្ញុំកាន់អាឈើឆ្កាងនឹងមួយហើយនឹងអាបែព្រាយនឹងមួយទៅនឹងម៉ោង 12 យប់ពេលហ្នឹងណាខ្ញុំរបៀបថាចិត្តមិនចង់មិនក៏ត្រូវតែធ្វើដែរដើម្បីគ្រួសារព្រោះយើងអង្គុយលើគេយើងអ្នកដើមហេតុហើយពេលហ្នឹងក៏យើងអត់ដឹងថាយើងអង្គុយលើគេដែរព្រោះយើងមើលអត់ឃើញពេលដែលខ្ញុំដើរទៅរបៀបថាព្រឺមែនតែនវាយស្មើសម័យក្មេងអាយុ9 ឆ្នាំកាន់បាយកាន់អាមាន់ឆ្កាងដែលឆ្អាបឈាមហ្នឹងទៅសែនឲ្យព្រាយនៅម៉ោង 12 យប់បាយស្មើសម័យចាញ់ពេលហ្នឹងមានតែភ្លើងមួយទេភ្លើងហ្នឹងភ្លើងទៀនប្លុងទៀតហើយភ្លឺគ្រាន់តែដើរចេញពីផ្ទះលុតបាត់ហើយដើររាវទៅមកហើយពេលដែលខ្ញុំទៅដល់កន្លែងខំដើមពោហ្នឹងណាថាដាក់នៅរៀងឆ្ងាយដាក់ហ៊ានទេធ្វើមិនដាក់ឲ្យគៀកដើមខ្លាចគេអត់ព្រមក៏ដាក់គៀកដើមទៅក៏និយាយពេលហ្នឹងគេឲ្យធូបតែមកតសៃទេពេលនិយាយហ្នឹងធូបហ្នឹងខ្ញុំឲ្យតាំងមកពីផ្ទះមកគ្រាន់តែដល់ហ្នឹងបងស្មើដល់ហ្នឹងធូបហ្នឹងចិត្តអស់ហើយណាហើយពេលដែលខ្ញុំទៅសែនហ្នឹងខ្ញុំក៏និយាយថាសូមកុំបកែបកាន់ខ្ញុំអីក្មេងខ្ញុំអត់ដឹងទេខ្ញុំអត់ដឹងថាអង្គុយលើកូនអ្នកទេខ្ញុំនិយាយចឹងហើយពេលដែលខ្ញុំនិយាយហាអីហើយគឺសលេងក៏ហឹមហ្មងក៏ហឹមយកហ្មងហើយពេលហ្នឹងខ្ញុំនិយាយហ៊ានស្បត់លេចហ្មងខ្ញុំក៏លេចដែរអីហើយខ្លាំងចាក៏ហឹមបែបម៉េចមនុស្សមកលក្ខណៈថាមនុស្សខឹងណាពេលដែលយើងនិយាយចឹងគឺគេខឹងគេថាពេលគេមកនិយាយមួយយើងពេលយើងល្មើហ្នឹងគឺគេខឹងយើងខ្លាំងយើងអង្គុយលើកូនគេទូចទេពេលដែលខ្ញុំគ្រាន់លឺចឹងហើយខ្ញុំក៏លើកដៃសាពះគេឡើងញ័រសាពះគេហើយក៏ខ្ញុំដើរចេញហើយពេលហ្នឹងគ្រូក៏ប្រាប់ដែរពេលដើរចេញមកគឺឲ្យងាកក្រោយទេពេលហ្នឹងមនុស្សវាមកហឹកក្បាលរឹងដូចដែកចង់ដឹងដើរទៅងាកក្រោយបើចឹងដឹងមិនទេម៉ែកំពុយទាំងអង្គុយហែកមាន់ម៉ែទាំងពងតាំងអង្គុយហែកមាន់តែឆ្កាងហ្នឹងខ្ញុំអត់ខូចតាធ្វើប្រកែបកាន់ចំណែកកូនវិញដៃអត់មានចាប់ខ្វាមចេះទេស៊ីដូចឆ្កែចឹងយកមាត់ទៅហូបចាមនុស្សអត់ឃ្លានហ្មងហើយខ្ញុំឃើញចឹងលែងភ័យបដ ாய் ដើរទៅផ្ទះធ្វើមិនដឹងអមមនុស្សរបៀបដឹងគេទទួលបានហើយហ្នឹងហើយចិត្តវាអប៉ុន្តែនៅភ័យតិចតួចខ្លាចគេតាមទៀតពេលដើរបានលងប្រហែលជាមួយសេឬសលេងគេមកល្វើអញអរគុណថ្ងៃហើយខ្ជូតទៀតណាគេថាកូនគេហ្នឹងអត់មានអីស៊ីទេអញអរគុណថ្ងៃហើយកូនឯងឲ្យស៊ីទេបានថ្ងៃមកអង្គុយស៊ូមួយទៀតខ្ញុំដល់ពេលចឹងរបៀបថាខ្ញុំកាត់ន័យវាចង់ឲ្យយើងមកអង្គុយទៀតថាអញអរគុណថ្ងៃហើយកូនឯងអត់ស៊ីហូចរកស៊ីតានេះពងរកស៊ីតាហ្នឹងហើយចង់និយាយថាបច្ចុប្បន្នហ្នឹងគឺគេកាប់ដើមពោធិ៍នឹងចោលចាគេកាប់ដោយសារតែម្ចាស់ស្រែគេហ្នឹងមានបញ្ហាដោយសារតែគេអាសាជួស្រែទៅគឺពោតែវាវាបាក់ព្យួរបាក់រស់អីចាមនុស្សខូចប៉ះចំអ្នកខ្លាំងវាខ្លោចចឹងហើយចាខាងគេនោះគឺគេខ្លាំងគឺមានគ្រូគេខ្លាំងចាប៉ះម្ចាស់ដីហ្នឹងមែនចាម្ចាស់ដីហ្នឹងគ្រូគេខ្លាំងគេគោះទាំងរឹងហើយពេលដែលគេគោះហើយគឺកន្លែងដើមពោហ្នឹងខែវស្សាហ្នឹងផ្ទះបាញ់ទៀតផ្ទះបាញ់3ដងតាំងថ្ងៃហ្នឹងមកគឺស្ងាត់ហ្មងស្ងាត់អត់មានបញ្ហានៅកន្លែងដើមពោហ្នឹងទៀតទេហើយខ្ញុំក៏មិនដែរដើរទៅមិនដែរថាចង់ដឹងចង់លឺដែរប៉ុន្តែគេនិយាយលះមកចេះស្ដាប់ទៅព្រោះយើងធ្លាប់ហើយយើងអត់មាត់ទេអ្នកភូមិអីក៏មិនសូវដឹងដែរដឹងតែគ្រួសារខ្ញុំតាប្រហែលគ្រួសារទេដែលដឹងខ្ញុំមិនថាព្រាយខ្មោចមនុស្សអីហ្នឹងវាភ្លាវហ្មងចាវាមិនអាចអង្គុយពីលើទេអញមើលមិនឃើញផងហើយកូនខ្លួនឯងអត់ចេះមើលចេះកាន់របៀបអញ្ចឹងហើយដល់ពេលអាងគេនេះទៅធ្វើប្រកែប្រកាន់គេប្រកាន់
ដល់ថ្ងៃដើម្បីឲ្យគេសែន ខ្ញុំតាមខ្ញុំធ្លាប់ឃើញណាព្រោះអីខ្ញុំធ្លាប់លើកអង្គុយលើកូនព្រានគឺ2ដងគេហៅខ្ញុំនឹងមីកចង្រៃអង្គុយលើកូនព្រាននឹង2ដងចាស់មើលអាម្ដងទៀតនឹងមិនមើលម្ដងទៀតហ្នឹងខ្ញុំអង្គុយលើកូនព្រានដូចគ្នាមេព្រានហ្នឹងគឺចេញពាក់កណ្ដាលដើមមកអូយពាក់កណ្ដាលដើមមិនហ៎បងក៏តែពាក់កណ្ដាលដើមទេចេញពីដើមហ្នឹងហ្មងដើមពោដូចគ្នាខ្លួនចេញពីដើមឈើមកចាតែក្បាលទេតែធំនេះទេនេះអញនិយាយអត់និយាយទេអត់និយាយលៀនដាតមកលឹកយើងលៀនដាតមកលឹកយើងយ៉ាងពេលហ្នឹងខ្ញុំទៅបោចពាក់មួយម៉ាក់ខ្ញុំធ្លាប់និយាយនៅក្នុងក្រុមដែរពេលហ្នឹងទៅបោចពាក់មួយម៉ាក់ខ្ញុំមួយបងប្អូនមួយមិត្តភក្តិខ្ញុំពេលហ្នឹងមិត្តភក្តិខ្ញុំទៅបេះឈូកពេលហ្នឹងមនុស្សខ្ជិលខ្ញុំខ្ជិលខ្ញុំអង្គុយនៅឲ្យក្រោមដើមពោហ្នឹងដូចគ្នាតែមិនដើមពោដែរដើមពោផ្សេងណាអង្គុយហូបបាយលួចបាយមកហូបបាយខ្ចប់មកអ្នកបោចពាក់ទៅពេលបោចឲ្យបានមកហូបបាយជុំគ្នាមនុស្សខ្ជិលអង្គុយហូបបាយលួចហូបបាយមុនចាលួចហូបបាយមុនពេលហ្នឹងគេហៅបាបកម្មអង្គុយហូបបាយហ្នឹងហើយអង្គុយលើចំកូនគេទៀតពេលហ្នឹងគេយន្តដាតមកលិតពេលហ្នឹងខ្ញុំស្មានតាមិត្តភក្តិខ្ញុំវាមកលេងអញ្ចឹងណាមានណាប៉ះទៅសើមហើយឡើងឆ្អាបដូចក្លិនថុយឆ្អាបពិបាកទទួលយកស្អាបក៏ស្អាបឆ្អុយក៏ឆ្អុយនិយាយទៅច្បាច់ឃើញពងលិតយើងហ្មងពងលិតយើងហ្មងហេងដាក់ឡើងខៀវលិតកន្លែងណាចាលិតចង្កអូចាចង្កក្រួយគ្រាន់តែលិតហើយខ្ញុំមើលទៅលើពាក់កណ្ដាលដើមអូនដាត់វែងមកចាក្បាលធំមកបងក្បាលធំជាងក្អមទៀតខ្ញុំអត់បានចាប់អារម្មណ៍សក់ប៉ុន្មានទេប៉ដឹងតាក្បាលមកឃើញតែក្បាលទីធំជាងក្អមទៀតពេលហ្នឹងអង្គុយលើកូនភៀតដូចគ្នាពេលហ្នឹងមិនដឹងថាយើងអង្គុយលើកូនគេចាវិញមិនដឹងយើងអង្គុយលើកូនគេគ្រាន់តែខ្ញុំឃើញប៉ុណ្ណឹងខ្ញុំដឹងបាត់គេមកបញ្យួរសពទៀតអូអាមុនមិនមែនបញ្យួរសពទេណាមុនមកតងយើងទៅនិយាយមកតែនេះគេបញ្យួរសពថ្ងៃអង្គុយលើកូនអញសែនអញអាឆាប់ទៀតតាដូចគ្នាប្រាប់តែខ្ញុំថាគ្រូប្រាប់ថាគូចង្រៃមុខដែរតែព្រាយផ្សេងហ្នឹងមិនព្រាយមួយណាផ្សេងចាត់វីដេអូទីតាំងណាអត់ទេព្រាយហ្នឹងគឺមុនអាព្រាយនេះទៀតអាព្រាយដែលគេកាប់ដើមពោនឹងចោលទៀតតែព្រាយនោះលក្ខណៈថាអត់សាហាវជាងអានេះគម្រាមសម្រាប់យើងមកគ្រូសាតែអានោះនិយាយថាអញកាច់ថ្ងៃតងងាប់អញ្ចឹងណាពេលហើយខ្ញុំពេលដែលខ្ញុំឃើញហ្នឹងគឺខ្ញុំស្លាប់នៅដើមពោហ្នឹងហ្មងចាក្រុមដើមពោបោកភ្នែកដូចអាម៉េចទេដើមហ្នឹងពិបាកបញ្យល់ណាវាដូចដុសជាប់គ្នារបៀបញិចចូលគ្នាហ្មងណាវាចម្រុះដើមពោបន្តិចដើមជ្រៃបន្តិចមានតាំងពីដើមកាសាបន្តិចវាចូលគ្នាវាពាន់គ្នាចាពេលហើយខ្ញុំទៅម៉ាក់ខ្ញុំមកហៅពួកម៉ាក់ខ្ញុំសេកថាវាស្លាប់បិទបោកភ្នែកដាក់អត់ភ្ញាក់មុនវងវាស្មានខ្ញុំធ្វើលេងដល់ពេលហើយបើនឹងថាមែនតែនដឹងខ្លួនមកខ្ញុំប្រាប់ថាខ្ញុំអង្គុយលើកូនគេពេលហ្នឹងម៉ាក់ខ្ញុំដឹងតែអង្គុយលើឲ្យកូនភៀដែលគេកាប់ដើមចោលហ្នឹងគឺអត់មានណាគេដឹងទេថាខ្ញុំអង្គុយលើកូនភៀដល់ពេលនេះខ្ញុំប្រាប់គេមកប្រាប់ពេលដែលខ្ញុំស្លាប់ទៅគេថាថ្ងៃបំសែនអញទេអញកាច់ថ្ងៃតងពេលហ្នឹងប៉ាខ្ញុំក៏សែនឲ្យទៀតតែព្រាហ្នឹងខ្ញុំអត់ទៅដាក់ខ្លួនឯងទេប៉ាខ្ញុំយកទៅដាក់គេមានពិធីរបស់គេខ្ញុំអត់សូវចាំទេអាពេលហ្នឹងអត់ចាំហ្មងតែដឹងថាមានងាយបាច់សពលាយនឹងលាយទៀតលាយមួយឈាមដូចគ្នាប៉ុន្តែពេលហ្នឹងខ្ញុំអត់បានយកទៅទេប៉ាខ្ញុំយកទៅខ្ញុំអត់បានសង្កេតទេពេលហ្នឹងកំពុងតែដេកឈឺគ្រាន់តែប៉ាខ្ញុំសែនបានប្រហែលជានិយាយតាមស្មានទៅប្រហែលជា1ម៉ោងគឺខ្ញុំស្លាស់ខ្លួនមករបៀបថាក្បាលឈឺខ្ទោករបៀបថាដូចគេជន់អញ្ចឹងគឺគ្រាន់តែសែនបានប្រហែលជា1ម៉ោងក៏ស្រាលទៅវិញយើងអាចហូបបាយបានអីបានធម្មតាអាហ្នឹងរឿងហ្នឹងចប់ហើយអូខេអ្នកនរគ្នាស្ដាប់សាច់រឿងរបស់គាត់មិនដែរជាមួយនឹងសាច់រឿងទី3ណាមិញហ្នឹងជាសាច់រឿងទី2របស់គាត់ហើយអញ្ចឹងសាច់រឿងនេះជាសាច់រឿងចុងក្រោយឯងតែខ្ញុំនឹងព្យាយាមសួរសាច់រឿងបន្ថែមព្រោះអីមិញពួកខ្ញុំអត់ព្យាយាមកាត់គាត់ទេព្រោះអីខ្លាចគាត់កាត់សាច់រឿងគាត់ទៅគាត់ឡៃតែនិយាយមួយយើងក៏ភ្លេចសាច់រឿងគាត់បាត់អ្នកនរគ្នាយល់ឃើញមិនដែរកុំភ្លេចបញ្ចេញមតិយោបល់ខាងក្រោមហើយសម្រាប់គ្នាយើងដែលកំពុងទស្សនាការ Premium Live តាមរយៈ YouTube Channel Smart Sita កុំភ្លេចចូលទៅ comment ក៏ដូចជា Subscribe Channel Smart Sita ម្នាក់មួយហើយបងប្អូនទាំងអស់គ្នាខ្ញុំចង់បញ្ជាក់ម្ដងទៀតបងគុន្ធាគាត់ជាសមាជិករបស់ Telegram ក្រុមរបស់យើងគឺអ្នកភូមិហើយគាត់ក៏អាសាបានចែកម្លែកជាមួយនឹងកម្មវិធីខ្មោចមានពិតឬក៏ការពិតមានខ្មោចច្រើនហើយរឿងដែលគាត់ធ្វើឲ្យខ្ញុំចាប់អារម្មណ៍ហ្មងរឿងជួបអ៊ីណាម៉ៃនៅក្នុងបន្ទប់ទឹកហុងចាក់បងអត់តែចាំរឿងនោះបានទេអត់សូវចាំផងពេលនោះគាត់ភ័យឡើងស្លាប់ហើយអ៊ីណាម៉ៃហ្នឹងគាត់និយាយទៅមកមួយគេរហូតហ្នឹងតែក៏ពិតអ៊ីណាម៉ៃស្លាប់យូរហើយ
ហើយពេលហ្នឹងខ្ញុំចាប់អារម្មណ៍សាច់រឿងគាត់ខ្លាំងមែនតើ អូខេចឹងសាច់រឿងទី3នេះបងមានចំណងជើងឲ្យបងមានបងចំណងជើងអីដែរវិញ្ញាណគល់ស្ពានវិញ្ញាណគល់ស្ពានចាអូខេតោះបងអាចតែម្លែកបានពេលហ្នឹងខ្ញុំចំណាំបានគឺខែធ្នូឆ្នាំ2025ចាថ្មីនេះណាចា3ខែអូខេពេលដែលខ្ញុំជួបហ្នឹងណាខ្ញុំចំណាំបានថានៅថ្ងៃទី27ត្រូវជាថ្ងៃសៅរ៍ពេលហ្នឹងខ្ញុំចេញពីធ្វើការចូលម៉ោង4ខ្ញុំទៅហូបអីនៅមាត់ទន្លេតាកែវពេលហ្នឹងខ្ញុំរៀបចំខ្លួនទៅជិះទៅហ្នឹងប្រហែលជាខ្ទង់ម៉ោង8ម៉ោង8យប់ធ្វើការថ្ងៃសៅរ៍យើងត្រូវចូលម៉ោង4ខ្ញុំត្រូវគួរកៅអៅលាងចាននេះអញ្ចឹងមុំហើយអីហើយមុំណាត់គ្នាបានទៅហូបហ្នឹងខ្ទង់ម៉ោង8ពេលដែលខ្ញុំទៅហ្នឹងប្រហែលជាគ្នា3នាក់ប្អូនខ្ញុំទេប្អូនចរនមួយខ្ញុំប្អូនខ្ញុំបកើតហើយខ្ញុំ3នាក់ហ្នឹងពេលដែលខ្ញុំទៅហ្នឹងណាខ្ញុំអត់បើកទេខ្ញុំមិនអ្នកបើកទេអ្នកបើកគឺប្អូនស្រីខ្ញុំហើយអូនចរនមួយខ្ញុំគឺគាត់អង្គុយកណ្ដាលហើយខ្ញុំអង្គុយក្រោយគេពេលដែលខ្ញុំជិះកាត់ស្ពាននិយាយទៅស្ពានចុងខ្នល់ពេលយើងជិះទៅផ្ទះតាមុកហ្នឹងយើងចុះទៅខគៀនអ្នកលក់តូបចាប់ហួយនៅពីខាងច្ដាំដៃពេលហ្នឹងខ្ញុំឃើញពីអ្នកឪពុកកូនចាពួកគាត់ប្រើម៉ូតូពេលគាត់ប្រើម៉ូតូហ្នឹងពីអ្នកឪពុកកូនហ្នឹងរបៀបថាដូចទ្រន់ទ្រាដូចមនុស្សឈឺឆ្អឹងឈឺឆ្អែងអញ្ចឹងណាហើយខ្ញុំអត់បានចាប់អារម្មណ៍ទេខ្ញុំក៏ទៅទៀតទៅឲ្យតែដល់កន្លែងស្ពានហ្នឹងគឺខ្ញុំមើលរហូតប៉ុន្តែមកដល់កន្លែងអ្នកតាគឺខ្ញុំអត់ហ៊ានមើលទេព្រោះអីពេលដែលខ្ញុំមើលទៅខ្ញុំតែងតែឃើញរឿងចម្លែកពេលដែលខ្ញុំជិះទៅដល់កន្លែងហូបអីបើខ្ញុំហ៊ានបើកភ្នែកខ្ញុំហូបអីហើយខ្ញុំជិះមកវិញឃើញពីអ្នកឪពុកកូនហ្នឹងប្រើម៉ូតូកន្លែងតែទៀតជិះមកវិញហ្នឹងប្រហែលជាខ្ទង់ម៉ោង10យប់កន្លែងស្ពានតាមុកហ្នឹងជិះចោតទៅក្រោមហ្នឹងមានផ្លូវបំបែកទៅផ្ទះតាមុកហើយអាផ្លូវជិះមកត្រង់នេះមានគេអ៊ុតសក់ហើយគេលក់តបចាប់ហួយរឿងគ្រឿងខ្លែមអីចឹងណាញ៉ាទឹកណាត់គ្នាទៀតទេថាងាយហ្នឹងទៅហូបអីទៀតពេលហ្នឹងប្អូនជីរ៉ូនមួយខ្ញុំវាប៉ាចក៏ជិះទៅហ្នឹងខ្ទង់ម៉ោង8ដូចគ្នា8 9ពេលដែលទៅហ្នឹងក៏ឃើញពីអ្នកឪពុកកូនហ្នឹងទៀតប្រើម៉ូតូដូចគ្នាទៀតពេលហ្នឹងខ្ញុំចាប់ផ្ដើមថាគិតហើយចំពីអ្នកឪពុកកូនមិនប្រើម៉ូតូនៅនឹងរាល់ថ្ងៃលើកទី2ហ្នឹងក៏លឺសលេងកូននឹងល្អឈើល្អតែឈើដល់ពេលហ្នឹងទ្រាំទៅកូនចឹងណាហើយក៏ជិះហួសហើយពេលហ្នឹងខ្ញុំលឺតែបន្តិចទេជិះហួសទៅដល់ឡៃហូបអីយើងហូបអីហើយចឹងជិះមកវិញឃើញពីឪពុកកូនហ្នឹងគឺប្រើម៉ូតូកន្លែងដែរទៀតហើយខ្ញុំអត់បានចាប់អារម្មណ៍ទៀតខ្ញុំលក្ខណៈថាធ្វើមើលមិនឃើញព្រោះពេលហ្នឹងចាប់ផ្ដើមសង្ស័យហីថាមិនមែនជាមនុស្សថ្ងៃទី29ថ្ងៃចុងក្រោយដែលខ្ញុំត្រូវបាក់ស្បាតមកពេលហ្នឹងខ្ញុំលើករបៀបថាទៅណាត់គ្នាហូបអីទៀតទៅខ្ទង់ម៉ោង8ដូចគ្នាទៀតឃើញពីអ្នកឪពុកកូននឹងទៀតប៉ុន្តែម្ដងហ្នឹងគឺគេអត់ប្រើម៉ូតូទេឈរមើលខ្ញុំមករបៀបថាមានតែយើងឯងនៅតាមមើលគេចេះពេលយើងជិះម៉ូតូតាមមើលគេចឹងរបៀបចឹងណាមកក្រោយចេះហូតទៅដល់គៀកជាមួយនឹងគាត់ខ្ញុំអត់ដឹងថាម៉េចទេពេលហ្នឹងដូចប្អូនបកើតខ្ញុំវាប្រអងម៉ូតូហើយពេលហ្នឹងខ្ញុំរៀងខឹងដែរដល់កន្លែងសំខាន់វាប្រអងម៉ូតូកន្លែងហ្នឹងគឺខ្ញុំខ្លាចខ្លាំងហ្មងពីអ្នកឪពុកកូនហ្នឹងមើលមុខខ្ញុំពេលហ្នឹងដូចគេប្រចាំស្លាយឲ្យខ្ញុំឃើញច្បាស់ហ្មងគឺហូរឈាមមកតាមមាត់តាមភ្នែកមកទាំងអស់ហ្មងពេលហ្នឹងដឹងថ្ងៃថាម្នាក់ហ្នឹងគឺខ្មោចពីអ្នកឪពុកកូនហ្នឹងគឺខ្មោចចេះមកដល់ហ្នឹងរបៀបបាក់ទូយកដូចមនុស្សគ្រោះថ្នាក់រាចរចឹងពេលដែលមកវិញខ្ញុំលើកដៃស្ពះប្អូនខ្ញុំមកថាកុំជិះតាមហ្នឹងជិះតាមខ្នល់ធំសុខចិត្តវៀងប៉ុន្តែផ្លូវវាគឺស្ងាត់គឺផ្លូវជិះកាត់ផ្លូវគេអាសាប្លន់ប្អូនខ្ញុំថាចេះធំទៅពេលហ្នឹងខ្ញុំនិយាយប្រាប់ប្អូនខ្ញុំតែខ្ញុំឃើញខ្មោចថាធំទៅដល់កន្លែងហ្នឹងបិទភ្នែកទៅហើយខ្ញុំក៏អត់ដឹងថាធ្វើម៉េចទៀតបើគេបើកម៉ូតូហ្នឹងយើងមិនអ្នកបើកផងហ្នឹងទោះយើងបើកក៏បើកមិនកើតដែរព្រោះអីយើងអាសាឃើញចឹងយើងពិបាកបើកពេលដែលប្អូនជិះមកវិញវាប្រាប់ខ្ញុំថាចេះដល់កន្លែងហ្នឹងបិទភ្នែកទៅប៉ុន្តែវាចង្រៃមនុស្សចង្រៃរបៀបថាចង់ដឹងថាវាឃើញអីទៀតពេលយើងងាកទៅគាត់នឹងងាកទៅឃើញមែនកូននឹងវាមករកខ្ញុំហ្មងហើយបើឪវិញរបៀបមនុស្សដូចបាក់ដៃបាក់ជើងណាអាដើរដូចស្រោមប៊ីហ្នឹងកវែងកវងហ្នឹងហើយរបៀបថារត់មកកាត់ម៉ូតូពេលនោះខ្ញុំស្រែកមកតំហឹងហ្មងហើយពេលហ្នឹងទៅម៉ោង10ទៅផ្ទះម៉ោង10យប់ពេលហ្នឹងខ្ញុំស្រែកថាបុកអីរបៀបចឹងណាប្អូនខ្ញុំវាស្លន់
ពេលហ្នឹងរបៀបថាចង់ដួលម៉ូតូចង់គ្រោះថ្នាក់កន្លែងហ្នឹងទៀតពេលហ្នឹងខ្ញុំស្រែកតតែរបៀបហាប់អូនខ្ញុំវាស្លន់ណាវាថាកុំស្រែកគ្មានស្អីទេបិទភ្នែកទៅពេលហ្នឹងខ្ញុំសម្បត្តិបិទភ្នែកហើយខ្ញុំអត់ដឹងថាកន្លែងហ្នឹងវាមានរឿងអីខាត់ឡើងទេខ្ញុំអត់ដឹងទេហើយខ្ញុំក៏ព្រលឹមឡើងខ្ញុំសុំម៉ែទៅស្រោចទឹកខ្ញុំថាខ្ញុំឃើញខ្មោចរបៀបចឹងណាពេលហ្នឹងខ្ញុំក៏ស្រោចទឹកស្រោចអីទៅប៉ុន្តែខ្ញុំលែងទៅហូបអីដល់ម៉ោង8ម៉ោង9យប់ហើយបើដល់ម៉ោងហ្នឹងពេលដែលខ្ញុំរួចដៃពីការងារផ្ទះគឺខ្ញុំសុកចិត្តដេកផ្ទះខ្ញុំអត់ដើរទៀតទេនិយាយខ្លាចមកហើយខ្ញុំអត់ដឹងថាកន្លែងហ្នឹងវាមានរឿងអីកាត់ឡើងព្រោះអីម្លងពេលដែលមានរឿងអីនៅហ្នឹងខ្ញុំអត់នៅខ្ញុំទៅនៅពេញហ្នឹងខ្ញុំធ្វើការរោងចក្រនៅពេញខ្ញុំទៅតែមកទេមកពីពេញមកនៅស្រែបាន1ខែ2ខែនេះទេប្អូនខ្ញុំវាធ្លាប់ផ្លាត់មាត់និយាយថាមានគេគ្រោះថ្នាក់នៅនឹងតែដឹងថាម៉ានអ្នកអីបុកអីអត់ដឹងទេបាននិយាយតែប៉ុណ្្នឹងបានខ្ញុំដឹងថាអូពីអ្នកឪពុកកូនហើយពេលដែលខ្ញុំគេងទៅក៏យល់សពថាពីអ្នកឪពុកកូនហ្នឹងថាពិបាកនៅណាល្ងាពិបាកហើយកូននឹងថាឃ្លានរហូតពេលហ្នឹងខ្ញុំក៏របៀបថាយើងអាណិតរៀបចំបាយរៀបចំហូបយុទ្ធវត្តអត់ទិកសលឲ្យទោះខ្ញុំអត់ដឹងឈ្មោះគេថាខ្ញុំទិកសលឲ្យដែរថាអ្នកដែលគាត់មករកខ្ញុំអីចឹងណាអ្នកដែលធ្លាប់មកលងខ្ញុំប្រហែលថ្ងៃហ្នឹងខ្ញុំក៏ទិកសលទៅគាត់ថាបើអ្នកមានគ្រោះថ្នាក់អីក៏ដោយសូមឲ្យមកទទួលអ្នកផលកសលផលបនដែលខ្ញុំធ្វើនេះផងឲ្យបានទទួលទាំងឪទាំងកូននឹងបានទទួលហើយឲ្យទៅកាន់សុគតិភពទៅហើយខ្ញុំអត់ដឹងមិនទៀតព្រោះអីនិយាយទៅលែងយល់សັບលែងអីហើយយើងធម្មតាមកវិញចឹងអានេះជាសាច់រឿងទី3ទេថ្ងៃនេះចាបាទមើលទៅបងដូចជាជួបជាមួយនឹងរឿងអមនុស្សនឹងច្រើននេះដោយកន្លែងឬក៏អាចដឹងឮថាកន្លែងខ្លះអាចនឹងមានអមនុស្សហ្មងដោយកន្លែងចាតែពីច្រើនអត់តែសូវប្រលួងខ្លួនឯងខ្ញុំស្ដាប់រឿងគាត់ច្រើនមកអារិកាខ្ញុំគិតថាគាត់តែងតែប្រលួងខ្លួនឯងថាមនុស្សទេហ្នឹងហើយដូចរបៀបថាជួបលើកដំបូងថាមនុស្សរហូតគាត់អត់ដែលគិតថាអូជួបលើកទី1គាត់គិតថាជាមនុស្សហ្មងទេចាមានសំណួរដែរសម្រាប់ស្លៀមពាក់ឪពុកកូនហ្នឹងគឺស្លៀមពាក់បែបម៉េចគាត់ឃើញប៉ុន្មានដងស្លៀមពាក់ដែរម៉ូតូដែរឬក៏មកបែបណាបើនិយាយកូនវិញពាក់អាវបកង់ពាក់អាវកលាបកង់បើឪវិញអាវបសម៉ូតូអីគេដឹងហ៎អត់ដឹងទេពេលហ្នឹងចាប់អារម្មណ៍ថាមុខពីអ្នកឪពុកកូនហ្នឹងហើយក្នុងប៉ុន្មានដង 4-5 ដងហ្នឹងគឺស្លៀមពាក់បែបហ្នឹងទៅដែរចាទៅដែរបើទៅកូនហ្នឹងប្រហែលជានៅអាយុប៉ុន្មានបងបើតាមខ្ញុំស្មានប្រហែលជាល្បាក់9ឆ្នាំឯង9ឆ្នាំទូហ្នឹងទូញ៉ែមហ្នឹងចាអូខេអ្នកនរគ្នានេះគឺជាសាច់រឿងទី3ហើយខ្ញុំគិតថាប្រហែលជាអ្នកនរគ្នាភ្លេចសាច់រឿងណាម៉ៃដែរអញ្ចឹងខ្ញុំចង់ឲ្យបងលើកឡើងយកមកនិយាយភាសាទៀតខេឡូព្រោះប្រិយមិត្តដែលស្ដាប់ខ្មោចមានពិតហើយមួយຕົកលើ background ងឹតយើងផ្សេងគ្នាដែរមានបាទអញ្ចឹងយើងចែកម្លែកក្នុងកម្មវិធីនេះម្ដងរឿងណាម៉ៃដែលគាត់លងហ្នឹងណាថ្ងៃហ្នឹងខ្ញុំទៅធ្វើការវេនយប់ហើយរោងចក្រហ្នឹងគឺខ្ញុំអត់បញ្ចេញឈ្មោះទេខ្ញុំធ្វើការវេនយប់ហ្នឹងពេលហ្នឹងខ្ញុំដូចជាឈឺនៅខេត្តណានៅខេត្តតាកែវនៅខេត្តចាខ្ញុំឈឺហ្នឹងរបៀបថាយើងហូបបន្លែឆៅទៅយើងវាមានបញ្ហាពោះអីចឹងណាពេលដែលខ្ញុំទៅបន្ទប់ទឹកខ្ញុំពេលហ្នឹងខ្ញុំចង់សុំច្បាប់មេថាខ្ញុំសុំចុះម៉ោង9យប់ពេលដែលខ្ញុំឈឺហ្នឹងខ្ញុំទៅបន្ទប់ទឹកញឹកទៅលើកទី1អត់ឃើញហ្នឹងទេទៅលើកទី2មិនឃើញលើកទី3ក៏ឃើញតែឃើញរបៀបថាគាត់អង្គុយហូបនំដូចនំពៀនំឲ្យទុយមួយចេះពេលដែលខ្ញុំឃើញគាត់ហ្នឹងខ្ញុំរបៀបថាហូបគ្រៀងគាត់ហ្នឹងស្លេកមុខគាត់គឺស្លេកដូចមនុស្សឈឺដូចពិបាកនិយាយដូចមនុស្សអត់បាយអញ្ចឹងស្លេកពេលដែលខ្ញុំឃើញគាត់ហ្នឹងគាត់ក៏ញ៉ាំដាក់ខ្ញុំដែរអីឯងឈឺមែនខ្ញុំសួរចឹងគាត់ថាគាត់ឈឺគាត់និយាយចឹងពេលដែលខ្ញុំសួរម្ដងគាត់អត់ទាន់ឆ្លើយទេថាគាត់ឈឺដល់ពេលចុងក្រោយបានគាត់ឆ្លើយពេលដែលខ្ញុំថាបើឯងឈឺហិតពេញខ្យល់គាត់ត្រូវការទេគាត់អត់និយាយមួយចឹងតែគាត់គវីក្បាលអីបើពេលដែលខ្ញុំដើរចូលបន្ទប់ទឹកចឹងគាត់មកដល់ឈរនៅមុខបន្ទប់ទឹកយើងពេលយើងចេញមកវិញគឺឃើញគាត់នៅឈរតូនមុខយើងមកឈរថ្កឹងពេលបើកទ្វារមកខ្ញុំដូចមនុស្សហូបចិត្តចឹងឈរខ្ញុំដាក់យើងចឹងឆ្ងាញ់ចឹងយើងអត់មានអីត្រូវនិយាយលេងសើចមួយគាត់ប៉ុន្តែគាត់ស្ញាញ់ដាក់យើងមកពេលហើយខ្ញុំក៏ស្វាតដើរចេញ
ដល់ពេលស្វាត់ដល់ចេញទៅវាថាគាត់រកកាន់ដៃយើងពេលខ្ញុំហត់ទៅមកតំហឹងគឺគាត់ដៃកាន់ដៃយើងយកមកកាន់ដៃយើងហើយគាត់ថាចេះចង់ទៅណាខ្ញុំថាខ្ញុំទៅដាក់ច្បាប់មេខ្ញុំធ្វើការទេគាត់ថាមិនបាច់ទៅទេនៅមួយមីងហីបាច់ទៅទេខ្ញុំថាទេមីងហើយពេលគាត់កាន់ដៃយើងគឺដៃគាត់ត្រជាក់ដូចតកកអញ្ចឹងចាហើយពេលហើយខ្ញុំក៏ថាអត់ទេខ្ញុំប្រឡែងដៃគាត់ខ្ញុំមានអារម្មណ៍ថាគឺគាត់អត់ស្រួលដូចនៅហូបចិត្តឯងយើងខ្លាចពងយើងអត់សូវស្រួលខ្លួនពួកអត់គិតថាខ្មោចអីទេអត់គិតថាខ្មោចទេគ្រាន់តែយើងឃើញទឹកមុខគាត់វាគួរឲ្យខ្លាចពេលហ្នឹងខ្ញុំក៏របៀបថាកលាស់ដៃចេញពីគាត់គ្រាន់កលាស់ដៃហើយគឺគាត់ធ្លាក់ក្បាលមកនិយាយមែនពេលដែលគាត់ធ្លាក់ក្បាលមកហ្នឹងខ្ញុំគ្រាន់ឃើញគឺខ្ញុំស្លាប់មកហើយពេលហ្នឹងបានបងដែលគាត់មកបន្ទប់ទឹកមេអញ្ចឹងគាត់ឃើញយើងស្លាប់អញ្ចឹងគាត់យើងទៅបន្ទប់ពេទ្យនៅហ្នឹងបន្ទប់ពេទ្យអត់នៅជាប់កន្លែងយើងធ្វើការទេបន្ទប់ពេទ្យវានៅអាគារមួយទៀតគឺសម្រាប់អ្នកដែលគាត់ឈឺឬក៏គាត់មានកូនមានអីអញ្ចឹងយើងមកធ្វើការយើងត្រូវការបំរើដល់ឲ្យកូននេះអញ្ចឹងណាបាទហ្នឹងហើយពេលដែលខ្ញុំដឹងខ្លួនមកវិញខ្ញុំស្រែករហូតថាកុំធ្វើបាបខ្ញុំហើយពេលដែលខ្ញុំស្លាប់ហ្នឹងក៏គាត់មកចូលខួរក្បាលខ្ញុំហ្មងថានៅមួយមីងឯងមិនបាច់ទៅណាទេគ្មានអាណាឃើញអញទេក្រៅពីហេងពេលហ្នឹងអត់ក្នុងយល់សពទេណាគាត់កាន់ដៃយើងពេលដែលគាត់មិនទាន់ធ្លាក់ក្បាលនោះគាត់និយាយគ្មានអាណាឃើញអញក្រៅពីហេងនៅមួយអញទៅព្រោះគេដើរទៅមកកន្លងក្បាលអញរហូតរបៀបចង់អត់ឃើញអញទេមានតែហែងមួយឃើញអញនៅមួយអញទៅគាត់និយាយចឹងចាគេមានដឹងទេថាមុនអ៊ីណាម៉ៃគាត់បានស្លាប់ពីមូលហេតុអីដែរគាត់ខ្យល់កស្លាប់នៅបន្ទប់ទឹកហ្នឹងហ្មងបងអត់នៅបន្ទប់ទឹកហ្នឹងទេអត់នៅនឹងទេគាត់ស្លាប់នៅក្រៅវិញប៉ុន្តែគាត់នៅតែសម្រាប់សម័យថាគាត់នៅធ្វើការចាប៉ុន្តែពេលគាត់មករបៀបថាតាមខ្ញុំស្មានណាពេលគាត់មកអត់មានអាណាគេនិយាយហៅគាត់ហើយតម្រាំតែគាត់នឹងតែគាត់ស្លាប់ហ្នឹងគឺគាត់ចាំនៅនឹងរហូតមកចាតែអត់ដឹងថាឥឡូវហ្នឹងមិនអីព្រោះខ្ញុំបដូរអាគារពេលហ្នឹងខ្ញុំសុំគេពីវេនយប់នៅអាគារ3មកវេនថ្ងៃអាគារ1ដូរគេឲ្យដូរវេនទៀតចាដូរវេនដោយសារខ្លាចពេកមែនខ្លាចដូរមកអាគារ1ហ្នឹងហើយក៏អត់រួចទៀតជួបជាមួយនឹងជាងម៉ាស៊ីនដែលគាត់គ្រោះថ្នាក់ចរាចរណ៍ស្លាប់ចាសុំជាងម៉ាស៊ីនហ្នឹងតិចមើលពួកអីជាងម៉ាស៊ីនហ្នឹងអត់តបាននិយាយជាងម៉ាស៊ីនហ្នឹងគេដូរឲ្យយើងមកវេនថ្ងៃនៅអាគារ1ហ្នឹងគេឲ្យយើងនៅវេនយប់ហ្នឹងរយៈពេល1ខែសិននៅអាគារ1យើងទ្រាំធ្វើនៅវេនយប់ហ្នឹងជួបជាងហ្នឹងជួបនៅកន្លែងគេលាងដៃមុននឹងចូលទៅក្នុងខ្យល់កន្លែងឡាបូកន្លែងសម្អាតឲ្យ clean និយាយហ្នឹងហើយប៉ុន្តែខ្ញុំអត់ហ៊ាននិយាយ detail ខ្លាំងទៅបាទអីពេលដែលខ្ញុំមកបន្ទប់ទឹកឃើញគាត់ដើរគាត់ញ៉ាំដាក់យើងធម្មតាដូចមនុស្សឃើញគ្នាញ៉ាំរាក់ទាក់អីធម្មតាហើយខ្ញុំក៏ញ៉ាំដាក់គាត់អីធម្មតាដល់ពេលមកវិញដើរដល់កន្លែងហូបទឹកឃើញទៀតឃើញគាត់នៅកន្លែងហូបទឹកហ្នឹងខ្ញុំឆ្ងល់ចុះគាត់មកលឿនម៉េះគាត់មកនឹងលឿនម៉េះខ្ញុំបានចោលអារម្មណ៍ទេចូលធ្វើការធ្វើរហូតឃើញគាត់នឹងរហូតឃើញគាត់នៅកន្លែងតែហូបទឹកហ្នឹងទេពេលគាត់ហូបហើយគាត់ស្លឹងពងយើងរបៀបថាគាត់អាចបានកាន់ទឹកហូបទេប៉ុន្តែយើងហូបហើយឃើញគាត់ហើយស្លឹងមើលមុខយើងរបៀបថាមុនវងរបៀបជឿជាក់លើខ្លួនឯងមកគេរញ៉ាយហើយប៉ុន្តែខ្ញុំថាចេះពូនេះរៀងឆ្នាស់ទេរបៀបថាឃើញក្មេងមិនបាននិយាយចឹងណាពេលហ្នឹងក៏អត់មាត់ទេដើរទៅធ្វើមិនដឹងពេលដែលខ្ញុំធ្វើវេនយប់ឃើញញយដល់មួយខែហ្នឹងគឺឃើញរាល់ថ្ងៃពេលដែលខ្ញុំដូរមកវេនថ្ងៃវិញលេងឈុតធំមកវេនថ្ងៃលេងឈុតធំពេលហ្នឹងប្រហែលជារិស័យខ្ញុំដាក់ខ្លាំងពេលដែលខ្ញុំមកវេនថ្ងៃវិញហ្នឹងខ្ញុំអង្គុយធ្វើការធម្មតាទេពេលដែលខ្ញុំទៅបន្ទប់ទឹកទៀតទៅបន្ទប់ទឹកនៅអាគារមួយដូចតែអាគារ3អញ្ចឹងណាប៉ុន្តែវាខុសគ្នាវានៅជាប់អានោះវារៀងឆ្ងាយពេលដែលខ្ញុំមកបន្ទប់ទឹកអីធម្មតាដល់ពេលចូលទៅដល់កន្លែងហូបទឹកឃើញគាត់ឈរមើលមុខយើងយកហ្មងអត់មានធ្វើអីទេឈរមុខយើងហើយរបៀបថាយើងនៅណាគឺឃើញគាត់នៅហ្នឹងហ្មងដល់ពេលខ្ញុំខ្លាចពេកខ្ញុំដើរចូលកន្លែងខ្ញុំធ្វើការវិញដើរចូលកន្លែងធ្វើការវិញគឺស្រឡៃគាត់ចូលទៅជាយើងហ្មងអូនអើយអូនវាចឹងណាតែមិនច្បាស់លាស់ចឹងឯងរបៀបខ្សែហ្នឹងឯងអូនអើយជឿឃើញលឺចូលទៅជាយើងហ្មងហើយពេលហ្នឹងខ្ញុំដាក់កាសមកចំហៀងនៅក្នុងកាសហ្នឹងហ្មងចារៀងគីឡូហើយខ្ញុំក៏របៀបថាខ្លាចដោះកាសហ្នឹងគាត់ចោលហ្មងហើយពេលហ្នឹងមេឃើញទៀតឃើញយើងធ្លាក់កាសធ្លាក់អីចឹងណាខ្ញុំថាអូយខ្ញុំទៅបោដៃចឹងថាកាសខ្ញុំថាអើយ
យកដាក់ជន់សោមហើយយកសាក់ថ្មគាត់ថាចេះហើយកុំស្ដាប់ការមកអញឃើញយ៉ាមួកនិយាយចេះនិយាយលេងសើចអីចឹងខ្ញុំដើរទៅបន្ទប់ទឹកឃើញអាពូនឹងដើរតាមរហូតប៉ុន្តែអត់មានជើងទេមកខ្ញុំពិបាកនិយាយខ្ញុំចង់តែ detail ដល់រឿងការស្លៀកពាក់ហ្នឹងទេ ឯកសណ្ឋានក្រុមការងារ ខ្ញុំខ្លាចតែប៉ះពាល់ ឯកសណ្ឋានការងារគេចា ខ្ញុំដើរមកឃើញគាត់អត់មានជើងរត់យកហ្មងរត់ចូលអាម៉ាស៊ីនបាញ់ខ្យល់ clean នឹងហ្មងរត់យកឲ្យមិនចាំថាអូវាបាញ់ខ្យល់គ្រប់ម៉ោងឲ្យបានហត់ចេញក្រៅគូរុញយកហ្មងរុញទាំងអ៊ីអនាម័យនៅក្រៅក៏សួរថាកាត់អីគេខ្ញុំថាខ្ញុំឃើញខ្មោចដើរញាប់ទៅក៏ទៅដល់កន្លែងខ្ញុំហ្នឹងក៏ឃើញមេខ្ញុំឈរនៅនឹងឈាត់ចកេះឈរមើលថាចំហេហែទៅបន្ទប់ទឹកមកភ្លើទេហែមកវិញថ្ងៃទៅលឿនមែនទៅបន្ទប់ទឹកណាគ្រាន់តែដល់កន្លែងអើយហូបទឹកហ្នឹងឃើញគាត់រត់មកវិញបណ្ដោយអត់មានជើងហងដល់ពេលរត់មកវិញហើយខ្ញុំចង់ប្រាប់ថាខ្ញុំឃើញពេលថ្ងៃបើសម្រាប់បងប្អូនបើអត់ជឿឬក៏មិនក៏តាមបងប្អូនសាសឥណ្ឌាជាប្រវត្តិហ្នឹងហើយគ្រាន់តែចែកទម្លែករឿងរបស់ខ្ញុំជួបផ្ទាល់ហើយខ្ញុំឃើញនៅពេលថ្ងៃរបៀបថាពេលដែលឃើញហើយខ្ញុំក៏ប្រាប់ប្រធានខ្ញុំថាមេខ្ញុំអត់កើតទេខ្ញុំសុំមេទៅពេទ្យហ្មងទៅពេទ្យអាបន្ទប់ពេទ្យព្រោះអីធ្វើនៅក្នុងរោងចក្រហ្នឹងគឺឃើញជាងហ្នឹងឥឡូវសុំគេទៅពេទ្យដល់ពេលសុំគេទៅពេទ្យមេសួរហេតុផលខ្ញុំប្រាប់គាត់តាមត្រង់ថាខ្ញុំឃើញខ្មោចពេលហ្នឹងមេគាត់អត់ចង់សញ្ញាឲ្យទៀតគាត់ជឿពេលហ្នឹងខ្ញុំក៏អង្វរគាត់មែនតើដល់ថ្នាក់និយាយម៉ាត់គឺលុតជង្គង់ហ្មងលុតជង្គង់អង្វរមេហ្មងអីមេគាត់របៀបថាគាត់វាភ្ញាក់គាត់ក៏ព្រមសញ្ញាឲ្យគាត់ដើរទៅពេទ្យហ្នឹងគឺរបៀបថាដូចមនុស្សដើរតាមក្រោយខ្នងយើងតែពេលហ្នឹងអត់មានមនុស្សទេគេវក់ធ្វើការគឺដើរឃើញតែខ្ញុំម្នាក់ហើយអ៊ីអនាម័យក៏គាត់នៅបោកអីនៅគិនហ្នឹងប៉ុន្តែអត់លឺសលេងថាគាត់ដើរមកញាប់ចឹងទេលុយទប់ក្រោយខ្នងហ្មងហើយពេលដែលខ្ញុំដើរចេញពីរោងចក្រហ្នឹងណាពូហ្នឹងលក្ខណៈឃើញស្មៅកដាថ្ងៃហ្មងស្មៅទាំងកដាថ្ងៃត្រង់ហ្មងវាស្មៅតែជារូបរាងមនុស្សប្រុសពេលដែលខ្ញុំរត់ចូលនៅបន្ទប់ពេទ្យហ្នឹងខ្ញុំស្រែកហៅតាសន្តិសុខអូអើយជួយកូនផងខ្មោចលងអូហ្នឹងគាត់មកទៀតម៉ែអនាម័យគាត់សួរថានៅណាខ្ញុំអោបម៉ែឡើងជាប់អូហ្នឹងគាត់សូត្រធរគាត់សូត្រធរថាកុំមកនៅចិត្តអីចឹងណាគាត់ថាចូលទៅដល់ពេលចូលទៅដល់បន្ទប់ពេទ្យហ្នឹងឃើញមកយកលឹងដាក់ថានិយាយទៅតែមួយម៉ាត់គឺរិស័យដាក់យកហ្មងគ្រាន់ចូលទៅដល់ឃើញជំនាញបន្ទប់ពេទ្យនៅហ្នឹងហ្មងពីរតង់គឺឃើញច្បាស់ហ្មងហើយរបៀបថាចេះជំនាញបន្ទប់ពេទ្យហ្នឹងគឺពាក់ពានាតែអាំងកាញ់ហ្នឹងហើយស្បែកកាញ់លឹបតែមិនពណ៌សពណ៌អីគឺពណ៌ខៀវឲ្យវាយក្បិនតែមានជើងពេលដែលខ្ញុំរត់ចូលហ្នឹងឃើញស្មៅខ្ញុំងាកកតុយភ្នែកគាត់ឃើញកតុយភ្នែកទៅឃើញស្មៅមនុស្សប្រុសហ្នឹងគឺមកឡើងលឿនហ្មងហើយខ្ញុំរត់ចូលទៅក៏ឃើញឈ្នាងបន្ទប់ពេទ្យហ្នឹងចេញមកពីម្ចាំងយកមកចេញមកពីម្ចាំងឈរអាមាត់ច្រកដែលខ្ញុំរត់ចូលចាដល់ពេលហើយខ្ញុំចូលទៅដល់ទៅខ្ញុំក៏សង្ងំនៅក្នុងលើខែហ្នឹងតែស្រែកខ្ញុំស្រែករហូតតែពេលហ្នឹងខ្ញុំអត់ដឹងថាខ្លួនឯងកំពុងតែស្រែកទេខ្ញុំស្រែកឡើងផ្លាត់ហ្មងហើយហ្នឹងហើយម៉ែអនាម័យសូម្បីតែពេទ្យហ្នឹងក៏គាត់ឆ្ងល់ដែរថាមានអីពេលដែលគាត់ចូលអត់បានមកចឹងដឹងមិនខែពេទ្យខ្ញុំហ្នឹងគឺនៅជាប់ប្អួចហើយប្អួចហ្នឹងបើកទៀតគាត់នៅឈរគៀនប្អួចហ្នឹងហ្មងរបៀបថាអត់មុខគាត់ស្អាតបានប៉ុន្តែស្លេកខ្លាំងហ្មងដូចមនុស្សអស់ឈាមមកលីងហ្មងអីពេលដែលខ្ញុំស្រែកហ្នឹងខ្ញុំប្រាប់ថាម៉ែអើយម៉ែបិទប្អួចបិទទាញវាំងនងបិទហ្មងទៅដល់ពេលហើយម៉ែក៏សួរថាមានរឿងអីម៉ែអើយបើម៉ែអញស្រឡាញ់កូនណាស់កូនម៉ែអញបិទទៅគេឈរនៅហ្នឹងខ្ញុំអត់ហ៊ានទេឃើញជំនាញបន្ទប់ពេទ្យហ្នឹងដើរចូលមកចុងជើងខ្ញុំហើយដើរទៅកន្លែងប្អួចហ្នឹងទៀតចង្អុលឲ្យចាញ់ចូលដេញម្នាក់ប្រុសហ្នឹងចាហើយមនុស្សប្រុសហ្នឹងអត់មានអីច្រើនទេគ្រាន់តែគេអត់មានហើបមាត់ហើបអីតែខ្ញុំអត់បានមើលទេប៉ុន្តែអានេះខ្នើយពីរខ្ញុំយកខ្ទប់បញ្ជាសងខាងហើយខ្ទប់ភ្នែកហ្មងហើយពេលហ្នឹងផ្អើតាំងចិនអ្នកបកប្រែនិយាយទៅប្រធាននេះvẫnគឺមកមើលខ្ញុំទាំងអស់អីពេលដែលខ្ញុំប្រាប់គាត់ទៅប្រាប់ភិនភាកគាត់ទៅបានដឹងថាអូម្នាក់ហ្នឹងជាជាងគ្រោះថ្នាក់ចរាចរណ៍ស្លាប់ជីម៉ូតូធំគេគប់ដុំថ្មពីក្រោយគេគុំណាគេគប់របៀបថាគេគប់ឲ្យស្លាប់ហ្មងគាត់គប់ចំកញ្ចឹងកគាត់បុកស្ពានស្លាប់យកហ្មងពេលហ្នឹងខ្ញុំក៏របៀបថាមេគាត់ប្រាប់ថាដកខ្នើយចេញទៅឮសលេងគេទៅជាអាណិតគេវិញអាណិតគេនិយាយមកយើងថាចេះ
ជួយធ្វើបុណ្យឲ្យគេផងគេវ៉ាក់ណាវាចឹងណា មកសុំបុណ្យ ហ្នឹងហើយមកសុំបុណ្យហើយបើពេលដែលខ្ញុំលឺហ្នឹងខ្ញុំប្រាប់ខ្ញុំនិយាយថាទៅខ្ញុំធ្វើបុណ្យឲ្យ ចឹងមិនប្រាប់តាំងដំបូងនេះតាមគ្នាឡើងចង់ឈួតផ្សាយផ្សាតអស់ ប្រាប់ឈ្មោះទៀតឲ្យយើងធ្វើបុណ្យប្រាប់ឈ្មោះទៀតឈ្មោះរត់ធ្វើបុណ្យខ្ញុំផង អូខ្លាចធ្វើបុណ្យអត់ដល់ទៀត ហើយពេលហ្នឹងគាត់ក៏ផ្ដាំរបៀបថាស្លេងចូលមកតិចយើងហ្មងដូចមនុស្សដាក់កាសចឹងប៉ុន្តែលើខ្សែខ្សៅថាប្រាប់សង្សារចាស់គាត់ផងឲ្យជួយធ្វើបុណ្យគាត់ផងចាវាចឹងណាហើយខ្ញុំក៏ថាអូខេឥឡូវខ្ញុំ តែមានដឹងថាសង្សារគាត់នៅគេដឹងអ្នកធ្វើការជាមួយខ្ញុំដែរដូចគ្នាប៉ុន្តែគាត់អត់ដែរនិយាយរឿងហ្នឹងប្រាប់ខ្ញុំទេហើយខ្ញុំក៏ប្រាប់គាត់ទៅគាត់រៀងសក់ដែររបៀបថាភ្ញាក់មិនដឹងថាសង្សារគាត់ឈ្មោះអីចឹងវាចឹងពេលហ្នឹងខ្ញុំក៏ប្រាប់គាត់ថាជួយធ្វើបុណ្យគាត់ផងពេលហ្នឹងសង្សារគាត់ហ្នឹងមមតែកាត់ចិត្តពីគាត់ហ្នឹង4ឆ្នាំគូយមរហូតរបៀបថាមនុស្សនៅស្នោប៉ុន្តែឥឡូវគាត់កូនមួយឯងគាត់មមតែម្នាក់ចិត្តយកអ្នកថ្មីគឺពិបាកខ្លាំងហ្មងខ្ញុំអតិកសលខ្ញុំទៅធ្វើបុណ្យនៅវត្តពោធិសួស្ដីហើយគេហៅវត្តថ្មីគេហៅវត្តបថុយហ្នឹងហើយអតិកសលឲ្យគាត់ទៅដល់ពេលយប់ឡើងក៏យល់សាប់ឃើញគាត់ហ្នឹងមកអរគុណដល់ផ្ទះហើយស្លៀកពាក់មកស្អាតបាតហ្មងហើយខ្ញុំដាក់យើងថាអរគុណច្រើននេះតែបានធ្វើបុណ្យឲ្យគេបានទទួលអីចឹងណាចាហើយអត់បានជួបទៀតទេចាអូប្រើប្រាស់ជីវិតរស់នៅធម្មតាចាធម្មតាចា ខ្ញុំមានអារម្មណ៍ថាបងកុនធីគាត់ដូចអ្នកប្រស្រ័យតាក់តងនឹងការគេសុំកម្ចីបនហ្នឹងដោយសារគាត់នេះកាត់មកស្អីពីងពក់ឈៀងអីណោះស្នំសបាពាក់ឈៀងហើយសោបអីគេនេះគាត់មើលបកត្រឡប់សាច់រឿងគាត់កើតមកអាយុ5ឆ្នាំគាត់ចាំថាគាត់ចាំជាតិបើពេលអាយុធំ8 9ឆ្នាំចាប់តាមឃើញមនុស្សមកតរហូតដល់ឥឡូវហ្នឹងហើយជួបសិតតាសាហាវធំទៀតដែរហើយគាត់តែងតែប្រឡប់ខ្លួនឯងរហូតថាជាមនុស្សទេហ្នឹងហើយហេតែឥឡូវនៅតែបន្តឃើញដូចដើមបន្តឃើញប៉ុន្តែឲ្យលោកតាដឹងថាគាត់ធ្វើអីទេប៉ុន្តែយើងអាចឃើញបានតែធំក៏ទុយភ្នែកទេតែបើពេលខ្លះវិស័យខ្ញុំដាក់គឺឃើញច្បាស់ដូចថ្ងៃហ្មងឃើញដល់ថ្ងៃទៀតចារបៀបថាខ្ញុំចង់លុបការឃើញមនុស្សហ្នឹងក៏ប៉ុន្តែអត់ដឹងធ្វើមិនគេមានពិធីទេគេនិយាយចឹងគេថាអត់មានពិធីទេមានតែយកទៅចាព្រមទទួលយកទៅតែបើអត់ឲ្យឃើញហ្មងគឺអត់កើតខ្ញុំអត់ចង់ឃើញទេឃើញគឺអត់សុបាយចិត្តហ្មងពេលឃើញដឹងតែមានរឿងបងអាចការសុបាយចិត្តអត់ចឹងឯណាសុបាយចិត្តឃើញវាមិនឃើញស្អីស្អាតប្រុសស្អាតអីណាចាតែបើឃើញមកប្រាប់ថាឥឡូវមានកណ្ដប់លាក់ទុកនេះអីនេះចេះមានអារម្មណ៍ថាចង់មិននិយាយទេទោះមានកណ្ដប់ក៏យកទៅប្រាប់បងប្អូនខ្លួនឯងដែរអត់សុខចិត្តអត់ប្រាប់គេទេមែនតើបងខូចណាស់មិនណយទេឮតាមសាច់រឿងមកឬសុទ្ធតែអង្គុយនៅលើកូនអញតែអញបានស៊ីដែរហើយរឿងកំណប់អីហ្នឹងធ្លាប់លុយ 5,000 ហ្នឹងបងចាំបាន 5,000 ទៅធានាចង់ងាប់ហ្នឹងហើយចង់បកសាច់រឿងហ្នឹងថែមតិចទៀតថែមសាច់រឿងហ្នឹងដោយសារចេះគាត់គិតថាគាត់ធ្លាប់និយាយហើយគាត់អត់ចង់និយាយទៀតអញ្ចឹងតែដល់ពេលពីប្រិយមិត្តយើងខុសគ្នាស្ដាប់ខុសគ្នាហើយព្យាយាមនិយាយ detail ដដែលមកដូចនៅពេទ្យអនាម័យមិញនិយាយបានតែបន្តិចទៅពេលយើងយើងស្ដាប់យូរអញ្ចឹងលុយនេះគឺប្រាប់ detail មកវិញមកណាចាការខ្ញុំមានរឿងនឹងកាត់ឡើងខ្ញុំទៅរៀនការ៉េស្លាការ៉េខ្ញុំឲ្យរៀនបញ្ចេញឈ្មោះទេចាបងនៅកំពង់មូលតកែវយើងហ្នឹងពេលដែលខ្ញុំមកពីរៀនការ៉េហ្នឹងប្រហែលខ្ទង់មក2 10អីមួយហ្នឹងលបាក់ហ្នឹងពេលដែលខ្ញុំមកហ្នឹងគឺខ្ញុំអត់ទៅផ្ទះខ្ញុំពេលថ្ងៃពី11ថ្ងៃចាពេលខ្ញុំអត់ទៅផ្ទះទេតែខ្ញុំហូបអីនៅកន្លែងសួនច្បារនៅគៀនពេទ្យតកែវពេទ្យធំមកខ្ញុំអង្គុយនៅហ្នឹងហើយខ្ញុំឃើញរបៀបថាអង្គុយមកទូអត់បានចាប់អារម្មណ៍ទេពេលវល់ងាកមើលងាយមើលឯងទៅឃើញលើខ្នល់ហ្នឹងមានលុយគេតា 5,000 មកស្លឹកថ្មីឡើងហ្មងហើយរបៀបថាពេលហ្នឹងបានកដា 5,000 និយាយទៅមុនបងងាកមើលឆ្វេងងាកមើលឆ្នាំខ្លាចតែគេជ្រូកគេមកយកវិញអីចឹងតែអត់មានឃើញទេក៏សម្រេចចិត្តទៅហើបាន 5,000 ហ្នឹងគ្រាន់ចាក់សាំងជីមតូទៅរៀនអីចឹងហ្នឹងហើយខ្ញុំក៏ចិត្តដល់ម៉ោងចូលរៀនវិញហើយខ្ញុំក៏ទៅសាលាចាំគ្រូមុនហ្មងពេលដែលខ្ញុំទៅហើយដល់ពេលងាយម៉ោងប្រហែលជាល្បាក់ម៉ោង 5 ជាង 7 6អញ្ចឹងប្រឡប់ជិះមកវិញមកដល់កន្លែងគេលក់លីហាគេលក់មឹកអាំងមឹកអីហ្នឹងខ្ញុំក៏ជិះមកដល់ក៏របៀបថាធំក្លិនមុនបងធំក្លិនផ្សែងធូកហើយអាផ្កាម្លិះដែលគេសម្អាតសពលើណាថាធំក្លិនមកឈរមុនបងខ្ញុំថាប្រហែលជាថ្ងៃហ្នឹងថ្ងៃសិលគេសែននេះចឹងអត់បានចាប់អារម្មណ៍អីច្រើនទេក៏ជិះមកដល់ផ្ទះយកកាបូបយកអីទុកអីចឹងណាដល់ពេលយប់ឡើងក៏លឺសលេងផែជាខ្ទង់ម៉ោង 9 ម៉ោង 10 អីខ្ញុំអត់សូវចាំទេពេលហ្នឹងវារៀងយូរដែរ
ខ្ញុំក៏លឺសលេងគេឲ្យលេបដាក់ភ្លេងគេហែសពបងលមុនបងលឺខ្សោដូចតាគេចាក់លឺខ្សោតាមខ្យល់លេងហ្នឹងហើយចាខ្ញុំអត់បានចាប់អារម្មណ៍ទេដល់ពេលលឺរឿងគៀកទៅខ្ញុំក៏សួរម៉ាខ្ញុំថាចេះនៅក្នុងភូមិមានគេស្លាប់មែនខ្ញុំនិយាយចឹងណាដល់ពេលហើយម៉ាក់ខ្ញុំថាគ្មានទេចេះតែលឺគាត់ប្រាប់ខ្ញុំស្ដីខ្ញុំថាបិទទូរស័ព្ទដេកហាមលេងហ្គេមពេលហ្នឹងពងលេងហ្គេមមែនពងលេងហ្គេម Mobile Legends ពេលហ្នឹងវក់មែនតើហ្មងហើយបាត់ដេកស្ងប់ដេកក៏លឺសលេងពិនពៀតនឹងខ្លាំងមែនតើខ្ញុំក៏ឆ្ងល់ខ្ញុំក៏ឡើងមើលហ្មងអត់មានឃើញអីទេក៏ឡើងមកដេកវិញរបៀបថាម៉ែដែរធ្លាប់យើងដេកដូចយើងអត់ដេកចឹងណាដូចយើងដេកលក់ចឹងណាពាក់កណ្ដាលដឹងខ្លួនពាក់កណ្ដាលយូរសពអីចឹងវារៀងស្ពេចស្ពើដូចប៉ិតយើងដើរទៅមាត់ច្រកទ្វារខ្ញុំទ្វារផ្ទះខ្ញុំរបៀបថាទ្វារកញ្ចក់ពណ៌ខៀវអីចឹងណាតែមើលទៅក្រៅឃើញច្បាស់ដល់ពេលយើងមើលទៅដើរទៅឃើញឆ្កែព្រុសឆ្កែជាដើរទៅមើលទឹកក៏ឃើញហើយគេសែងមកឈូសមកមុនវងគេសែងមកឈូសមកគេមកសួរយើងហើយមកវិញអាពេលហ្នឹងខ្ញុំអត់សូវចាំច្បាស់ទេដូចជានាងផ្ទះទៀតមានជានាងផ្ទះទៀតមកប្រាប់ថាមានរើបានមានប៉ះយកអីរបស់គេមកផ្ទះអត់បានគេមកតាមអីចឹងណាពេលហ្នឹងត្រូវមាត់ជានាងផ្ទះទៀតពេលដែលខ្ញុំអត់បានដឹងទេទុករឿងហ្នឹងតាមដំណើរទៅពេលក្រោយទៀតបានយល់សពម្ដងទៀតលក្ខណៈពាក់កណ្ដាលដឹងខ្លួនពាក់កណ្ដាលយល់សពឃើញដូចដែរអញ្ចឹងប៉ុន្តែម្ដងនេះគឺគេសែងមកឈូសមកហ្មងហើយអ្នកអង្គុយលើមឈូសនោះគឺអត់ក្បាលអ្នកអាសែងហ្នឹងក៏អត់ក្បាលដូចគ្នាហើយមឈូសក្តារចិនណាបងអាក្តារចិនធំណាមានក្បាច់ហ្នឹងហើយពេលហើយគេស្រែកប្រាប់ខ្ញុំថាចេះយកអីរបស់អញយកអញវិញរបៀបហាត់សកត់ធ្ងន់ណាយកអីរបស់អញយកឯងវិញចង្អុលមកហ្មងហើយពេលហ្នឹងខ្ញុំអត់ដឹងថាខ្ញុំយកអីរបស់គេទេអត់ដឹងទេពេលហ្នឹងក៏អត់ដឹងខ្លួនមកក៏ឲ្យម៉ែទៅហៅគ្រូមើលទៀតពេលគ្រូមើលទៅសួរថាខ្ញុំមានបានយកអីរបស់គេមកអត់ហៅគ្រូថារបៀបថាយើងអត់ដឹងទៅហៅលោកម្ដងអត់ដឹងទៅហៅលោកគាត់ប្រាប់ថាមានថារើសបានអីរបស់គេអត់ក៏ខ្ញុំរនឹកតម្រាំតែឃើញយូរដែរអង្គុយនៅនឹងយូរដែរដឹងថាយកអីចឹងណាក៏នឹកឃើញថាលុយ 5,000 អត់តន់ចាយនៅក្នុងកាបូបដល់ពេលចឹងខ្ញុំអត់តន់ទៅផ្ទះទេខ្ញុំឲ្យប្អូនខ្ញុំជិះម៉ូតូទៅយកដល់ពេលទៅយកមកហើយយកមកឲ្យលោកមើលលោកថាងាប់លុយឡើងចាយន់ប៉ុណ្ណាណីហើយយកទៅទុកក្នុងកាបូបដល់ពេលចឹងបានដឹងថាលុយនឹងគេចាអត់ដឹងថាអ្នកនៅក្នុងហែសពហ្នឹងគេមានម្ដងអីទេអ្នកដែលចូលរួមហែសពហ្នឹងគឺយកលុយគេហ្នឹងយកលុយហ្នឹងយកទៅចារបៀបថាលំដោះគ្រោះម្ដងគ្រោះខ្លួនឯងចាដោះគ្រោះខ្លួនឯងហើយលុយហ្នឹងអត់មានតសេនេះទេវាថាឃើញទេទៅរៀងដានណាជាអសដោះគ្រោះយកមកយន់អីចឹងទៅចាចឹងបាទខ្ញុំគ្រូហ្នឹងកាត់ន័យយល់ថាអ្នកដែលយកអាហ្នឹងយកទៅដាក់ចូលកន្លែងបោះសម្រាប់គេបាច់ញៀចសពហ្នឹងគឺមិនមែនអត់ចេះទេគឺចេះដូចគ្នាព្រោះអីគេចេះអសេយន់អសេអីមិនដោះគ្រូហ៎ដល់ពេលហើយលោកគាត់ប្រាប់ពីរបៀបលុយហ្នឹងអត់ឲ្យខ្ញុំយកទៅវិញទេឲ្យយើងខ្ញុំហ្នឹងយកលុយ 5,000 មួយទៀតយកមកដាក់សែនឲ្យគេដាក់ចេកមានធូបមានទៀនមានអាលុយក្រាស់ 5,000 ហ្នឹងដាក់នៅមុខផ្ទះហ្នឹងហ្មងអុជធូបនៅមុខផ្ទះហ្នឹងហ្មងដល់ពេលអុជធូបនៅមុខផ្ទះហ្នឹងពេលហ្នឹងឆ្កែព្រុសខ្ញុំអត់ឡើងទៅទៀតទេពេលព្រលឹមឡើងបាត់លុយ 5,000 ហ្នឹងនៅចេកនៅធូបនៅទៀនទេបាត់លុយ 5,000 ហ្នឹងបាត់ហើយស្ងាត់ថ្ងៃហ្នឹងមកហ្មងហើយគាត់លោកគាត់មានពុទ្ធកាថាចេះបើឃើញលុយឈូកន្លែងណាកុំរើសមិនថាក្រាស់ម៉ានក៏ដោយពេលមុនយើងរើសមើលយើងមើលសិនថាលុយហ្នឹងគេមានស្អីអីអត់គេមិនដោះគោះតាមលុយដូចលុយ 5-10 ម៉ឺនចាស់មីងខ្ញុំក៏ធ្លាប់រើសបាន 5-10 ម៉ឺនគាត់រើយក 5-10 ម៉ឺនហ្នឹងគាត់ជុកបាត់វិញចង់1លានរបៀបចឹងគេមិនដោះគោះតាមលុយដោយសារអីពេលខ្លះគេឆុងឬមួយក៏ឲ្យចង្រៃទៅតាមលុយហ្នឹងទៅណាគេរើបានគឺទទួលអាគ្រោះហ្នឹងយកហ្នឹង